Chẳng dừng hiền vật ta nó phát sinh tập vật than nó ngày tí pi ấy nó hiện tí pi chặt tàn đi hiền về cua sòm Điệp xô lục ru nâng thong nhiệt. bà chỉ được xuân em mình tỏ dương bằng áo chất ngọc này chiaបឋមខ្ញុំបករណាសូមនមស្ការដល់គុណព្រះរតនត្រ័យមានព្រះពុទ្ធរតនមួយព្រះធម្មរតនមួយព្រះសង្ឃរតនមួយដែលជារតនៈដ៏ប្រសើរខ្ពង់ខ្ពស់លើលោកជាទីពឹងទីរលឹកស្មារតីជីវិតហើយក៏សូមនមស្ការដល់លោកម្ចាស់គ្រប់ព្រះអង្គនិងសូមគោរពជំរាបសួរដល់ញាតិធម៌ទាំងអស់នៅក្នុងបន្ទប់ស៊ូមនិងអ្នកទស្សនាតាមការ live ក្នុងពេលនេះនិងពេលខាងក្រោយដោយសេចក្តីគោរពនិងដោយសេចក្តីរាប់អាន ចឹងយើងធ្វើកិច្ចនមស្ការថ្វាយបង្គំព្រះពុទ្ធដោយសង្ខេបរីកេរិយាអ្នកមាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិក្ខអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គដែលមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយចឹងយើងសិក្សាមកនៅក្នុងចិត្តតានុបស្សនាសតិប្បដ្ឋានដែលយើងបានស្ដាប់សូត្រកាលពីយប់មិញហ្នឹងណាការបាភិក្ខុហ្នឹងបានកំណត់ដឹងនៅចិត្តក្នុងចិត្តហ្នឹងណាចិត្តឈ្មោះថាភិក្ខុនោះបានកំណត់ដឹងហើយអមតនិព្វានក៏ឈ្មោះថាភិក្ខុនោះបានធ្វើឲ្យជាក់ច្បាស់ហើយព្រោះបានកំណត់ដឹងនៅចិត្តចឹងយើងព្យាយាមណាកាលណាដែលយើងកំណត់ដឹងនឹងចិត្តនឹងបានហើយអមតនិព្វានហើយឈ្មោះថាយើងបានធ្វើឲ្យជាក់ច្បាស់ហើយចឹងសំខាន់ណាស់ណាការកំណត់ដឹងចិត្តហ្នឹងចឹងបានយើងរៀនមួយហើយយើងព្យាយាមសង្កេតនៅក្នុងជីវិតយើងតើធម៌ទាំងអស់ហ្នឹងយើងដឹងបានអត់តាមក៏ពិតមិនមែនអត់ដឹងបានទេដឹងបានហើយញាតិធម៌យើងបើចង់ដឹងឲ្យប្រកបយើងរៀនចិត្តនឹងហើយអឺយុទ្ធសាស្ត្រមួយនេះពេលយើងចិត្តសម្រាកត្រឹមតែ10នាទីទៅ15នាទីបានតែថាយើងវាអត់មានពេលសោះអាពេលចិត្តដេកណាយើងអង្គុយក៏បានយើងដេកក៏បានដែរពិចារណាចិត្តអីកើតឡើងខ្លះ5 10នាទីហ្នឹងយល់ទេអាម៉ោងចិត្តដេកហ្នឹងមើលពិចារណាពេលហ្នឹងស្ងប់ហើយមិនមើលអីមើលចិត្តហ្នឹងយកហ្មងចិត្តអីកើតឡើងខ្លះយើងមើលពេលហ្នឹងដឹងហ្មងព្រោះយើងអត់ធ្វើអីចិត្តហ្នឹងវាប្រព្រឹត្តទៅហើយអញ្ចឹងយើងមើលតែចិត្តហ្នឹងដឹងហើយហើយបើយើងវឹកហាត់អញ្ចឹង5ថ្ងៃ5ថ្ងៃហើយទៅមួយអាទិត្យកន្លះខែយូរទៅជាប់រហូតហ្មងកំណត់ត្រយប់យូរទៅជាជំនាញទៅជាទម្លាប់ណាអញ្ចឹងបានយើងតើតងនឹងញាតិធម៌យើងអត់សូវបើកបេដកមើលប៉ុន្តែបើកហើយលំងាស់ដៃលំងាស់ជើងហើយអត់បើកមើលអត់បានទេគឺញៀនហ្មងណាយើងនិយាយថាញៀនអញ្ចឹងចាស់អញ្ចឹងតើអត់បើកកុំព្យូទ័រអត់កើតហ្មងលោកគ្រូអញ្ចឹងណាដល់យូរទៅវាទៅជាការងាររបស់យើងប្រចាំហ្នឹងអញ្ចឹងបានការកំណត់ដឹងហ្នឹងយើងថាអូមួយថ្ងៃនេះការងារវាច្រើនហើយអត់មានពេលកំណត់ដឹងចិត្តទេអញ្ចឹង10នាទី5 10នាទីចុងក្រោយអាពេលចិត្តដេកហ្នឹងទៅមានអត់មើលទៅឆ្លៀតអាហ្នឹង10នាទី20នាទីហើយមកយើងច្រើនណាពេលហ្នឹងញាតិបធរយើងពេលហ្នឹងស្ងាត់ល្អទៀតហ្នឹងណាស្ងាត់ល្អកំណត់ដឹងល្អអញ្ចឹងបានយើងព្យាយាមរៀនហើយមិនមែនថាអូនៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងដូចយើងអត់សូវបានកំណត់ដឹងទេប៉ុន្តែសួរថាជាប្រកដីមិនសូវហ្នឹងចុះយើងអត់មានឱកាស
មួយសម្រាប់ខ្លួនឯងក្នុងការពិចារណាទេឬគួរតែមានហ្នឹងណាដោយសារយើងរហងៃគឺគិតតែអញ្ចឹងដល់ម៉ោងដេកហើយមានគិតពិចារណាធម៌អីទេហ្នឹងណាដុតកម្ដៅកិលេសអីទេអញ្ចឹងมันយើងព្យាយាមកន្លែងហ្នឹងចឹងយើងសិក្សាមកនៅក្នុងចិត្តតានុបស្សនាសតិប្បដ្ឋានហ្នឹងឧទ្ទេសវារៈហ្នឹងជឿថាញាតិធម៌យើងមិនទាន់ចាំទេច្រើនណាស់ហ្នឹងណា16វិធីវាច្រើនជាងវេទនានុបស្សនាសតិប្បដ្ឋានមានតែ9វិធីឯងហើយនៅក្នុងចិត្តតានុបស្សនាសតិប្បដ្ឋាននេះបទបល័យថែមទៀតណាអញ្ចឹង16ហ្នឹងពីរដងទៀតបល័យផងប្រែផងទៀតយើងច្រើនហ្នឹងណាចឹងតើព្យាយាមតិចច្រើនជាងមុនប៉ុន្តែអត់អីទេហ្នឹងណាឲ្យយើងទិញប័ណ្ណបល័យមួយហ្នឹងក្បាលបន្តិចចាំហើយកាលពីមុនហ្នឹងខ្ញុំចាំអស់ហើយហ្នឹងណាទាំងប្រែទាំងបល័យហ្នឹងដល់ខានពីរវិខែបាត់ខ្លះហ្មងហ្នឹងណាបាត់អាខ្ពស់ហ្នឹងណាប៉ុន្តែប្រែនៅចេះទាំងអស់ប៉ុន្តែបាត់បល័យអញ្ចឹងដោយសារអីដោយសារយើងអត់បានមើលប៉ុន្តែបើមើលវិញអត់យូរ5នាទីមកវិញទាំងអស់លឿនមកវិញហើយចឹងបានយើងទិញចាំនៅបទជញ្ជនៈព្រះអង្គហ្នឹងណាចឹងញាតិពធយើងចាំអស់ហើយណាតកតងនឹងព្រះអង្គសម្ដែងពីវិញ្ញាណណាតោះយើងសួរបន្តិចចាំយើងចូលទៅមេរៀនយកហ្មងហ្នឹងណាតោះបងបូនីតាព្រះអង្គទ្រង់ប្រកាសសម្ដែងណាមនាភិក្ខុទាំងឡាយចុះអ្នកទាំងឡាយហៅថាវិញ្ញាណតើដូចម្ដេចពេលសួរលោកគ្រូនិងញាតិពិធីទាំងអស់គ្នាធម្មមណ្ឌលភិក្ខុទាំងឡាយធម្មជាតិណារងសំទោសច្រឡំចូលវេទនាមណ្ឌលភិក្ខុទាំងឡាយធម្មជាតិណាអឺរងនៅរស់ស្គាល់នៅរស់ធម្មជាតិនោះហៅថាវិញ្ញាណខ្ញុំអត់ទាន់ច្បាស់ឡើយហ្នឹងលោកគ្រូសូមអភ័យទោសតោះបងធានមនាភិក្ខុទាំងឡាយចុះអ្នកទាំងឡាយហៅថាវិញ្ញាណតើដូចម្ដេចសូមគ្រប់មនាភិក្ខុទាំងឡាយធម្មជាតិមនាភិក្ខុទាំងឡាយធម្មជាតិណាដឹងច្បាស់នៅរស់ធម្មជាតិនោះហៅថាវិញ្ញាណចុះដឹងច្បាស់នៅរស់អ្វីដឹងច្បាស់ជូរក៏មានដឹងច្បាស់នៅរស់ល្វីងក៏មានដឹងច្បាស់នៅរស់ហឹរក៏មានដឹងច្បាស់នៅរស់ផ្អែមក៏មានដឹងច្បាស់នៅរស់មិនខាក៏មានដឹងច្បាស់នៅរស់មិនខាក៏មានដឹងច្បាស់នៅរស់ប្រៃក៏មានដឹងច្បាស់នៅរស់សាបក៏មានអរគុណបាទសាធុដោយសេចក្តីជ្រះថ្លាដល់បងតាវីយើងមិនចេះអីចេះតែមួយហ្នឹងបានហើយទាំងអស់គ្នាហ្នឹងអង្គសម្ដែងមនាភិក្ខុទាំងឡាយចុះអ្នកទាំងឡាយហៅថាវិញ្ញាណតើដូចម្ដេចចាសូមគោរពជម្រាបសួរលោកគ្រូនិងញាតិធម៌ទៀតមនាចង់អានសំណួរសាថ្មីទៀតលោកគ្រូមនាគឺខកទាំងណាអូធម្មជាតិណាណៅថាធម្មជាតិណាដឹងនៅរស់ធម្មជាតិនោះមកទៅលោកគ្រូធម្មជាតិណាផ្លេចអក្សរាវិរុទ្ធអស់ហើយលោកគ្រូធម្មជាតិណាដឹងនៅរស់ធម្មជាតិនោះហៅថាវិញ្ញាណខំហាត់តោះញាតិបតយើងជួយផ្ទាល់គ្នាបត់ជួយជំនះយើងត្រឡប់គ្នាយើងអត់បានទេគ្នាយើងចេះដែរណាបាទព្យញ្ជនៈលោកគ្រូហ្នឹងហើយចាំមើលតើបងធីតាបងយប់នឹងឲ្យចេះតែប៉ុណ្្នឹងទៅបានរំលឹកចាសូមគ្រប់ទាំងឡាយចុះអ្នកទាំងឡាយហៅថាវិញ្ញាណតើដូចម្ដេចមនាភិក្ខុទាំងឡាយធម្មជាតិណាដឹងច្បាស់នៅរស់ធម្មជាតិនោះហៅថាវិញ្ញាណចុះដឹងច្បាស់នៅអ្វីដឹងច្បាស់នៅរស់ជូរក៏មានដឹងច្បាស់នៅរស់ល្វីងក៏មានដឹងច្បាស់នៅរស់ហឹរក៏មានដឹងច្បាស់នៅរស់ផ្អែមក៏មានដឹងច្បាស់នៅរស់ខាក៏មានដឹងច្បាស់នៅរស់មិនខាក៏មានដឹងច្បាស់នៅរស់ប្រៃក៏មានដឹងច្បាស់នៅរស់សាបក៏មានមនាភិក្ខុទាំងឡាយធម្មជាតិណាដឹងច្បាស់នៅរស់ធម្មជាតិនោះហៅថាវិញ្ញាណបាទសាធុដោយសេចក្តីជ្រះថ្លាទៅអញ្ចឹងញាតិធម៌យើង
ចប់ហើយឧទាហរណ៍គេទឿថាម៉ែខ្ញុំស្ដាប់មកចេះមកឮថាវិញ្ញាណហោះទៅនោះអាគេថាសុំវិញ្ញាណក្ខន្ធទៅកូននៅនឹងមើលតាម Facebook ហ៎ដល់ពេលមានមនុស្សស្ដាប់គេសុំឲ្យវិញ្ញាណក្ខន្ធទៅកាន់សុគតិភពអាវិញ្ញាណហ្នឹងអ្វីម៉ែអត់ចេះទេកុំមិនបាក់បុកតាមយើងណាបាក់បុកដល់គ្រូបរិញ្ញាបត្រទៀតមែនទេមិនមែនអញ្ចឹងมันមានណាមិនមែនគេមិនសួរទេវិញ្ញាណហ្នឹងប្រកាសជាមានគេសួរអញ្ចឹងយើងគួររលឹកទៅរហូតធម៌ព្រះអង្គថាព្រះអង្គសម្ដែងមិនវិញ្ញាណហ្នឹងហើយដល់យើងថាអូអត់ចេះទេអាវិញ្ញាណហ្នឹងចប់ហើយយើងអញ្ចឹងទៅរៀនឲ្យចេះសំណួរនេះប្រកាសជាមានអ្នកសួរមែនឬមិនមែនអញ្ចឹងមកកន្លែងហ្នឹងត្រូវចេះទាំងអស់គ្នាណាហើយគប្បីឆ្លើយមិនចម្លើយយើងថាវិញ្ញាណចេះអត់ទេញាតិបន្តយើងអញចេះហ្នឹងអត់ទេសួរថាព្រះអង្គសម្ដែងដូចម្ដេចតើបងគុណធាមនីភិក្ខុទាំងឡាយចុះអ្នកទាំងឡាយហៅថាវិញ្ញាណតើដូចម្ដេចចាជំរាបសួរលោកគ្រូនិងបងប្អូនអ្នកផ្ទាល់ទាំងអស់គ្នាមនីភិក្ខុទាំងឡាយធម្មជាតិណាដឹងច្បាស់នៅរស់ធម្មជាតិនោះហៅថាវិញ្ញាណលោកគ្រូអត់ឮចុះដឹងច្បាស់នៅអ្វីបងចាដឹងច្បាស់នៅរស់ជូរក៏មានដឹងច្បាស់នៅរស់ល្វីងក៏មានដឹងច្បាស់នៅរស់ហិលក៏មានដឹងច្បាស់នៅរស់ផ្អែមក៏មានដឹងច្បាស់នៅរស់ខាក៏មានដឹងច្បាស់នៅរស់មិនខាក៏មានដឹងច្បាស់នៅរស់ប្រៃក៏មានដឹងច្បាស់នៅរស់សាបក៏មានធម្មជាតិណាដឹងច្បាស់នៅរស់ធម្មជាតិនោះឈ្មោះថាវិញ្ញាណបាទសាធុបងហៅថាមិនឈ្មោះថាហៅថាវិញ្ញាណចាអរគុណច្រើនលោកគ្រូបាទសាធុបងអញ្ចឹងញាតិធម៌យើងសប្តាហ៍ក្រោយសន្យាអាចារ្យទាំងអស់គ្នាណាមែនឬមិនមែនសន្យាបានដល់ទៅប៉ុណ្ណឹងបានទេបានលោកគ្រូត្រឹមវិញ្ញាណមួយបានទៀតនឹងសិនណាព្រោះវិញ្ញាណហ្នឹងហើយរាល់ថ្ងៃហើយមានបានកំណត់វិញ្ញាណដែរពេលដាក់មហូបហ្នឹងមានអត់អត់ទឹកអីមានដឹងអត់ថ្ងៃហ្នឹងតើព្រឹកមកដូចនៅអត់ទាន់ដឹងទេមើលទៅនិយាយទៅគេមើលទៅហើយយប់ពេញទៅដូចច្បាស់ឆ្លើយដូចព្រះអរហន្តអញ្ចឹងហ្នឹងនៅពេលមែនតើអញ្ចឹងបាទតិចមែនអញ្ចឹងបានយើងមើល set screen យើងរំលឹកក៏ប៉ុណ្្នឹងសិនទៅហ្នឹងអញ្ចឹងបានយើងគួរទន្ទិញស្វាធ្យាយហ្នឹងគឺសំណួរមានសំណួរមានចម្លើយស្រាប់មនីភិក្ខុទាំងឡាយចុះអ្នកទាំងឡាយហៅថាវិញ្ញាណតើដូចម្ដេចនេះព្រះអង្គសួរទៅភិក្ខុណាប៉ុន្តែនៅពេលខ្លះទៅគេមិនសួរអញ្ចឹងទេញាតិបធរយើងណាមីងលីខ្ញុំឮថាគេនិយាយថាវិញ្ញាណហ្នឹងតើដូចម្ដេចគេដូរឈ្មោះហើយមិនភិក្ខុទៀតទេយល់ទេលោកពូជាលីវិញ្ញាណហ្នឹងជាធម្មជាតិដឹងច្បាស់នៅអារម្មណ៍មិនទៅដល់មនីភិក្ខុទាំងឡាយដែរទេបើគេសួរហ្នឹងណាមិនអញ្ចឹងទេយល់អត់នោះនៅអញ្ចឹងយើងឆ្លើយអញ្ចឹងគេសួរយើងអញ្ចឹងមនីភិក្ខុទាំងឡាយគាត់វាឆ្កល់ទៀតឆ្លើយមកអញ្ចឹងបាននៅពេលដែលព្រះសារីបុត្រសួរជាមួយនឹងព្រះមហាកោតិតៈដូចយ៉ាងណាមនីអវសោសារីបុត្រគេតែងហៅថាវិញ្ញាណដូច្នេះមនីសារីបុត្រវិញ្ញាណតើដូចម្ដេចអញ្ចឹងព្រះសារីបុត្រឆ្លើយមនីអវសោធម្មជាតិណាស្គាល់ច្បាស់ដឹងច្បាស់ក្នុងន័យបរិយាយមួយទៀតស្គាល់ច្បាស់ដឹងច្បាស់ធម្មជាតិនោះហៅថាវិញ្ញាណអញ្ចឹងគេឆ្លើយអញ្ចឹងយើងក៏ដូចគ្នាដែរនៅពេលដែលគេសួរមិនមែនទៅអញ្ចឹងយើងបត់មកនេះនៅពេលដែលព្រះអង្គសន្ទនាមួយភិក្ខុណាមួយព្រះអង្គហៅឈ្មោះហើយបើដោយសារមនុស្សច្រើនមិនព្រះអង្គហៅទូទៅមនីភិក្ខុទាំងឡាយអញ្ចឹងយើងគួរយល់ដែរណាប្រយ័ត្នគេសួរទៅឆ្លើយអត់ត្រូវហ្នឹងណាអញ្ចឹងអានេះយើងដោយបបជញ្ញៈព្រះអង្គសួរភិក្ខុយើងរៀនទូទៅហ្នឹងណាមនីភិក្ខុទាំងឡាយធម្មជាតិណាដឹងច្បាស់នៅរស់ធម្មជាតិនោះហៅថាវិញ្ញាណ
ចុះដឹងច្បាស់នៅអ្វីដឹងច្បាស់នៅរសជូរក៏មានដឹងច្បាស់នៅរសល្វីងក៏មានអញ្ចឹងញាបធរយើងត្រូវចាំ ជាបាយតាណា ត្រូវចាំញាបធរយើងប្រយ័ត្នសម្លេង ពេលថ្ងៃថ្ងៃធ្វើអីថាតឈ្មោះមួយតើ អូពូជ័យសរិទ្ធហើយបាត់សម្លេងផងពូ ហ្នឹងហើយអញ្ចឹងបាននៅក្នុងន័យនេះយើងរៀនគូដូចខ្ញុំបានទិញហ្នឹងខ្ញុំទិញអញ្ចឹងមុនដំបូងលោកគ្រូទិញអត់ចាំដែរបានទិញមែនច្រើនដែរមើលទៅប៉ុន្តែដល់យើងដឹងពីវិធីសាស្ត្របន្តិចដឹងច្បាស់នៅរសជូរក៏មានអញ្ចឹងគ្រូឆ្មាអីនឹងជាដើមព្រះអដ្ឋកថានៅក្នុងបិដកអដ្ឋកថាក៏លោកមានបញ្យលមួយដែរហ្នឹងណារសជូរក៏មានហ្នឹងណាអញ្ចឹងមានក្រូចឆ្មាអីហ្នឹងជាដើមឲ្យតែរបស់ណាជូរហ្នឹងជាវិញ្ញាណដែលដឹងច្បាស់នៅរសជូរក៏មានដឹងច្បាស់នៅរសល្វីងក៏មានស្លឹកស្ដៅនិងម្រះជាដើមអញ្ចឹងទៅដឹងច្បាស់នៅរសហិលក៏មានម្ទេសមានម្រេចជាដើមអញ្ចឹងដឹងច្បាស់នៅរសផ្អែមក៏មានទឹកដូងទឹកអំពៅស្ករសស្ករត្នោតជាដើមអញ្ចឹងជាវិញ្ញាណណាជាធម្មជាតិដឹងច្បាស់នៅរសផ្អែមក៏មានដឹងច្បាស់នៅរសខាក៏មានរបស់ខ្លះទៅរបស់ហ្នឹងខាធំក្លិនខាហ្មងដូចត្រីខ្លះខាដឹងច្បាស់នៅរសមិនខាក៏មានដឹងច្បាស់នៅរសប្រៃក៏មានដឹងច្បាស់នៅរសសាបក៏មានអញ្ចឹងទៅសឡខ្លះទៅយើងដាក់ទៅប្រៃដឹងដែរណាអំបិលដឹងច្បាស់នៅរសសាបក៏មានអញ្ចឹងរបស់អីផ្សេងខ្លះវាសាបមនីភិក្ខុទាំងឡាយធម្មជាតិណាដឹងច្បាស់នៅរសធម្មជាតិនោះហៅថាវិញ្ញាណនៅក្នុងបេដកបាលីប្រែញាបធរយើងចំណាំមើលបេដកលេខគឺបេដកបាលីប្រែលេខ33ហ្នឹងខន្ធវិរៈវៈទំព័រហ្នឹង203ដល់204ហើយញាបធរយើងចំណាំមើលបេដកអដ្ឋកថាគឺបេដកអដ្ឋកថាថ្មីយើងចំណាំមើលអញ្ចឹងផងហ្នឹងណាទៅបើកមកបញ្ចំចឹងបានកន្លែងនេះយើងគួរទន្ទិញគួរស្វាធ្យាយឲ្យច្បាស់លាស់មែនតើតាមការពិតយើងទិញចងចាំវិញ្ញាណនេះពេលព្រះអង្គសម្ដែងពីវិញ្ញាណហ្នឹងយើងបានជាអីសំបានជាវាសនាពេលណាមួយវាយើងសំចិត្តតានុបស្សនាស្ទបដ្ឋានហ្នឹងច្រើនព្រះអង្គសម្ដែងដឹងអធិស្ស្រ័យយើងបដិបត្តិចិត្តតាហ្នឹងព្រះអង្គទៅសម្ដែងតែមកគាថាតកតងចិត្តតាហ្នឹងលបើកដូចទៀនមកអញ្ចឹងការរៀនរបស់យើងនឹងដែលរៀននឹងសំនៅពុទ្ធវចនៈនេះមិនមែនអត់ប្រយោជន៍ទេយើងអត់មានអត់ប្រយោជន៍ទេប្រយោជន៍សំខាន់ណាស់ចឹងមិនឲ្យញាបធរយើងទិញហ្នឹងព្រោះវាសំខាន់ហើយយើងបានស្ដាប់មកហើយហ្នឹងវាមានច្រើនអញ្ចឹងមិនដូចខ្ញុំបាទលើកអញ្ចឹងបើមានគេសួរយើងថាតើគេហៅថាវិញ្ញាណតើដូចម្ដេចតែយើងក៏បីឆ្លើយដូចម្ដេចគួររលឹកទៅរកធម៌ព្រះអង្គនៃហ្នឹងថាព្រះអង្គទ្រង់ប្រកាសសម្ដែងដោយបរិយាយមួយណាបរិយាយដែលដឹងច្បាស់នៅរសនេះហ្នឹងមកបរិយាយយើងពោលនៃខាងលើហ្នឹងណានៅមានបរិយាយផ្សេងទៀតប៉ុន្តែយើងមិនចេះបានមួយអញ្ចឹងការដឹងច្បាស់នៅរសនេះគឺជាទីតាំងនៃការជាប់ជំពាក់ខ្លាំងណាស់បុគ្គលខ្លះសម្រាប់សត្វហេតុតែជាប់ជំពាក់ក្នុងរសដើម្បីតបានអូបរសនឹងឆ្ងាញ់យើងមើលមែនឬមិនមែនត្រូវអត់មែនអញ្ចឹងមិនសាបាបកម្មច្រើនហ្នឹងណានៅក្នុងចំណុចហ្នឹងអញ្ចឹងបានការដឹងច្បាស់នៅរសនេះម្នាក់នេះខ្ញុំបាទអ្នកណានិយាយថាអត់ត្រូវឆ្ងាញ់នេះអត់ជឿទេព្រោះលោកគ្រូរឆ្ងាញ់ដែរហ្នឹងណាយើងចេះថាតម្រូវការដែលមានលីអត់ឆ្ងាញ់ហ្នឹងអត់សូវសុបាយចិត្តទេណារហូតហ្នឹងនិយាយថាអត់ចង់ឆ្ងាញ់ហ្នឹងអត់ជឿទេហ្នឹងណាហើយបើហូបបានឆ្ងាញ់ទៅលោកគ្រូកុំជឿហ្នឹងអត់ចិនអត់មានតោមបានខ្ញុំមិនជឿដែរអត់ជឿទេហ្នឹងណាចា៎អញ្ចឹងដោយសារតែការដឹងច្បាស់នៅរសនេះព្រះអង្គទ្រង់ប្រកាសសម្ដែងដោយអំណាចនៃការដឹងច្បាស់នៅរសហ្នឹងព្រោះយើងនឹងវាជាប់អាហ្នឹងខ្លាំងណាអញ្ចឹងដល់វាប្រកបអញ្ចឹងទៅយើងអាចកំណត់ទៅចេញចាក់ទុកបានហ្នឹងព្រះអង្គសម្ដែងណាដោយអំណាចនៃការដឹងច្បាស់នៅរសហ្នឹងហេតុអីវិញ្ញាណ6ក៏យើងតិចទៀតរៀនដែរប៉ុន្តែកន្លែងនេះព្រះអង្គសម្ដែងដោយអំណាចនៃការដឹងនៅរស
chi và ha vì nhiên nó chỉ thùng mà chẳng ban bà ông trung bạc ca sầm đáy nhá thà sập đại chọp chụp bẹ nó khung ru ha này là ha hao và prất cái tha tôi chỉรับตามផ្លូវកាយtôi chỉรับตามផ្លូវវាចាtôi chỉรับตามផ្លូវចិត្តហ្នឹងយើងមើលបន្ទាប់ពីស្លាប់ទៅណាញាបធរយើងទៅកើតជាខ្លះទៅក៏អាចទៅកើតទៅនរកឲ្យព្រះអង្គសម្ដែងចេញពីនរកទៅកើតជាអីកើតជាសត្វដេរឆានជាតកូវជាអីចឹងទៅហ្នឹងណាកើតជាតកូវនោះនៅក្នុងលូនៅក្នុងប្រគុណយើងមើលមើលនៅក្នុងជ្រំអញ្ចឹងយើងគិតមើលទៅហ្នឹងចឹងសត្វហ្នឹងទៅកើតក្នុងទីមិនស្អាតស្លាប់ក្នុងទីចាស់ក្នុងទីមិនស្អាតស្លាប់ក្នុងទីមិនស្អាតដោយសារយើងនឹងជាប់ជំពាក់នឹងរូបដូចជាសត្វចលែនអញ្ចឹងទៅកើតក្នុងទីងងឹតចាស់ក្នុងទីងងឹតស្លាប់ក្នុងទីងងឹតអញ្ចឹងទោសនៃអីនៃការជាប់ជំពាក់នឹងរូបនឹងឯងអញ្ចឹងយើងល្មមសម្រួមខ្លះហើយញាបធរយើងយកនេះរៀនតែចេះសម្រួមហើយអ្នកខ្លះអត់មានសិលណាបើចំពោះត្រីវិញរកតែអសរសមិនអញ្ចឹងចឹងមែនញាបធរយើងអានឹងវាជាតិទេបងជននេះអារស់រស់នឹងជាតិបងហ៎ប៉ុន្តែកុំភ្លេចទៅនរកនឹងក៏ជាតិដែរហ្នឹងណាជាតិដូចគ្នាចឹងត្រូវដឹងណាកន្លែងហ្នឹងបើអាងាប់ទៅវាអត់សូវមានជាតិដឹងវាអត់ឆ្ងាញ់និយាយរួមទៅដល់អញ្ចឹងហើយប្រយ័ត្នមានសិលអីធ្វើឲ្យដើរកលឹងអីហ្នឹងអត់ដែរយើងបន្តយើងគេថាអូអ្នកមានសិលមកគេធ្វើដើរកលឹងមកជុំសិនទៅគេវាយក្បាលឲ្យមកយកអានេះថ្មីអាហ្នឹងជាតិអត់រួចខ្លួនទេយើងបន្តយើងបូនមាត់បោះដុំដែកហ្នឹងអត់បានទេហ្នឹងណាចឹងបានថាអ្នកខ្លះអញ្ចឹងខូចទេណាចឹងបានសត្វលោកនឹងជាប់ចម្ពាក់នៅក្នុងរស់នឹងក្រៃលែងណាហើយនៅក្នុងកាមគុណ5ហ្នឹងក៏បងទ្រង់ប្រកាសសម្ដែងដែរសត្វលោកប្រវាក់លះបងជាងគេហ្នឹងគឺរស់ហ្នឹងឯងក្នុងចំណោមកាមគុណ5រូបសម្លេងក្លិនរសអត្ថពៈហ្នឹងណាប្រវាក់ជាងគេមាត់ហ្នឹងហ្មងអូយឆ្ងាញ់ទេញ៉ែបតើយើងចឹងល្មមកាត់ទៅថយខ្លះហើយហ្នឹងណាហើយអ្នកខ្លះទៀតគាត់បរិភោគសាច់សត្វហ្នឹងទាំងរស់ក៏មានដែរយើងមើល Facebook ហ្នឹងណាមើលទៅអញញើណាញ៉ែបតើយើងហូបទាំងរស់ហើយយើងបើកមកមានឃើញទេបាទទៅផុសតាម Facebook ហ្នឹងដោយសារអីជាប់ចម្ពាក់នឹងរស់ហ្នឹងឯងឡាយតាម Facebook ទៀតហ្នឹងណាខ្លះទៅហូបកណ្ដុលនឹងរស់អីចឹងយើងមើលគាត់ឃើញហ្នឹងអូឆ្អែតបាត់ទៅយើងខ្លាចយើងមើលទៅដូចសាហាវហ្នឹងបើស្លាប់ទៅចំអិនទៅអាហ្នឹងវាគ្រាន់បន្តិចហ្នឹងដល់លេងអញ្ចឹងហើយអ្នកចង់ស៊ីសាច់ឆ្កែសម្រាប់ឆ្កែដល់ទៅល្បិចច្រើនទៀតហ្នឹងណាដាក់ពពុះសាប៊ូនៅឆ្កែមាត់ឆ្កែទៅចាត់ឆ្កែនឹងឈួតវាយវាទៅអាចបានស៊ីអញ្ចឹងទៀតណាវាល្បិចច្រើនណាស់នៅមនុស្សយើងហ្នឹងមែនឬមិនមែនអូវិធីសាស្ត្រតែឆ្កែនឹងវាឈួតវាយវាហើយហ្នឹងណាវាបែកពពុះមាត់ហើយវាយវាខំគេតាក៏ប៉ិនល្បិចសឹងស៊ីសាច់ឆ្កែសោះយើងគិតមើលមនុស្សយើងគ្រប់សពហ្នឹងហើយយើងមើលសាច់មាន់សាច់ជ្រូកអីហ្នឹងហើយអ្នកខ្លះទៀតគេស៊ីខួរក្បាលស្វាយើងបន្តយើងដែរលើដែរគេខ្វៀខួរក្បាលស្វាហ្នឹងយកទៅស៊ីពួកគេគិតថាខួរក្បាលស្វាហ្នឹងឆ្លាតពពុះជាលីឆ្លាតមែនទេខួរក្បាលស្វាហ្នឹងឆ្លាតមែនទេមើលបើសម្លេងមើលឆ្លាតមែនហើយស៊ីខួរក្បាលស្វាហ្នឹងអត់ឆ្លាតឆ្លាតវាមានតែនៅលើចុងឈើអាហ្នឹងខ្ញុំធ្លាប់ឃើញមែនតាលោកគ្រូហើយទៅស្វាហ្នឹងនៅរស់ទៀតស្វាតូនយើងរស់ហ្នឹងគេខួងក្បាលហ្នឹងស្វាហ្នឹងស្រក់តែភ្នែកទៀតហ្នឹងដូចសាហាវហ្នឹងអត់ឆ្លាតជាងយើងទេញាបធម៌យើងអាហ្នឹងជាមច្ឆាទិដ្ឋិហ្នឹងការយល់ខុសទីខួរក្បាលស្វាហ្នឹងឆ្លាតហើយខួរក្បាលមនុស្សហ្នឹងអត់ឆ្លាតទេបើដឹងខួរក្បាលមនុស្សឆ្លាតសុខគ្មានខួរក្បាលមនុស្សវិញខ្ញុំសួរវាចឹងទៀតណាបាទទៅអត់យល់ខុសហ្នឹងអញ្ចឹងបានមច្ឆាទិដ្ឋិហ្នឹងទោសធ្ងន់អញ្ចឹង
ចឹងបានថាយើងសំណោះសัตว์ទៅណាសំណោះសัตว์ស្វាសัตว์ហ្នឹងយើងមើលខ្លះទៅវាហៀទឹកភ្នែកវាយំយើងមើលមកហើយយើងអត់មានសំណោះអីបន្តិចហ្នឹងណាក៏តែយើងខ្វៀទៅកើតយើងបថយយើងបើអញ្ចឹងយើងសំណោះណាមែនអត់ប្រឡែងហើយអត់ឲ្យមានសេរីភាពបាត់អញ្ចឹងសត្វលោកនឹងព្រោះតែហេតុនៃការមិនដឹងធម៌ទើបប្រព្រឹត្តទុច្ចរិតនឹងតាមផ្លូវកាយតាមផ្លូវវាចាតាមផ្លូវចិត្តនឹងព្រោះជាប់ចម្ពាក់នឹងរស់នឹងដោយសារអ្វីដោយសារអវិជ្ជាការមិនដឹងហ្នឹងអញ្ចឹងញាបធម៌យើងដឹងហើយណាញាបធម៌យើងឆ្លាតណាកូនសិស្សសតិប្បដ្ឋានដឹងបាត់ហើយលោកគ្រូប្រហើបយើងដឹងហើយហ្នឹងអញ្ចឹងបានពេលខ្លះទៅយើងកុំដោយសារតែចង់បានរសឆ្ងាញ់ណាហើយប្រព្រឹត្តអំពើអាក្រក់តាមផ្លូវកាយចង់បានឆ្ងាញ់បីក្បាលទៅយល់ទេអាកមន់ជាដាវយើងមើលវាចានឹងប្រើគេឲ្យសម្លាប់អីនឹងតាមផ្លូវចិត្តគិតធ្វើម៉េចយើងមើលទុច្ចរិតហ្មងតាមផ្លូវកាយផ្លូវវាចាផ្លូវចិត្តហើយយើងមើលដល់យើងបានឆ្ងាញ់មួយផ្លែតហ្នឹងហើយធ្លាក់ទៅនៅអបាយភូមិ4មាននរកជាដើមរងទុក្ខវេទនាខ្លាំងណាស់អញ្ចឹងទៅនរកបងចិននេះមិនទៅមួយថ្ងៃពីរថ្ងៃហើយមកវិញដូចយើងទៅដើរលេងទេណានរកហ្នឹងមានតាមជាន់វាទៀតអាទី1ទី2ទី3ហ្នឹងអានរកជាន់ទី1ហ្នឹងលោកគ្រូដឹងមកស្មាឋានគេថាចាតុមហារាជការឋានសួគ៌ជាន់ទី1 9លានឆ្នាំជាង9លានឆ្នាំហ្នឹងមិនមែន9លានឆ្នាំយើងទេណារាប់ជា9លានឆ្នាំទឹកទៀតយូរណាស់ញាបធរយើងអត់ស្រួលខ្លួនទេអាចង់ឆ្ងាញ់ហ្នឹងចឹងមកលោកគ្រូថាឆ្ងាញ់មាត់ហ្នឹងអត់ស្រួលទេតែនោះក៏ឆ្ងាញ់ដែរមិនទៅនរកមួយឆ្នាំពីរឆ្នាំមួយថ្ងៃពីរថ្ងៃមកលេងវិញបានទេណាហើយអាទី2ហ្នឹងស្មារតីតៅកតឹង9លាន9លានឆ្នាំគេថា9លានឆ្នាំជាងហ្នឹងគុណជា2យើងមើលគិតទៅឃើញហើយហ្នឹងណាប៉ុន្តែអានោះគេថា50ឆ្នាំទឹក50ឆ្នាំទឹកហ្នឹងវាស្មើ9លានជាស្រេចហ្នឹងគិតជាឆ្នាំមនុស្សណា9លានជាងអាទី2ហ្នឹង9លានគុណនឹង2ព្រោះឋានតៅកតឹងហ្នឹងវា100ឆ្នាំហ្នឹងវាស្មើ1000ឆ្នាំទឹកទៀតហ្នឹងណាអញ្ចឹងអត់ស្រួលខ្លួនទេញើបធរយើងមិនស្រួលប្រមាណទេណាអញ្ចឹងវេទនាណាហ្នឹងរាប់លានរាប់កោតឆ្នាំហ្នឹងអញ្ចឹងមិនយើងគួរឲ្យខ្លាចគួរឲ្យតក់ស្លុតទៅគួរណាមិនធម្មតាទេអញ្ចឹងបានព្យាយាមវាចាក់ទាំងអស់គ្នាសង្រួមមាត់នឹងបន្តិចដែរហ្នឹងណាយើងមើលហើយសួរបងដាវីមែនបន្តិចបងតើតងនឹងសភៅយើងសល់ប្រហែលក្បាលទៀតបងលឿនបងខ្ញុំដូចស្ដាប់អត់ឮបងចុកកាយមើលទៅជំរាបសួរលោកគ្រូបាទបងហើយយើងប្រហែលជាសល់3ក្បាលអីទេលោកគ្រូហ្នឹងហើយបាទអរគុណច្រើនបងចឹងជម្រាបដែរដល់ញាតិពធយើងតាមទស្សនាតាមការ live ក្តីហ្នឹងគឺសភៅយើងសល់3ក្បាលទៀតចឹងអ្នកដែលត្រូវការខាងយើងហ្នឹងនឹងចែកជាធម្មទានហ្នឹងណានៅសល់3ក្បាលទៀតអាចតាក់ទងទៅបងស្រីដាវីមែនបានហ្នឹងណាសភៅណាចិត្តតានុបស្សនាស្តបដ្ឋាននឹងជម្រាបចូលបន្តិចយើងនៅ3ក្បាលទៀតទេហ្នឹងណាចឹងទាញមកវិញចឹងយើងនឹងវាឆ្ងាញ់ដែរអត់ស្រួលខ្លួនបានដែរហ្នឹងមែនឬមិនមែនអញ្ចឹងយើងមើលខ្ញុំបាទសំដែងកាត់ទេហ្នឹងណាព្រោះសូត្រនេះខ្ញុំបាទធ្លាប់សំដែងម្ដងយើងមើល share screen ហើយអ្នកមានសភៅហ្នឹងគឺមានអស់ហើយហ្នឹងណានៅក្នុងបេដកអត្ថកថាលេខ18ពាបណ្ឌិតសូត្រទី9ទំព័រហ្នឹង201ដល់230ណាព្រះអង្គពោលពីអំពីឋានសួគ៌និងឋាននរកហ្នឹងណាខ្ញុំបាទធ្លាប់សម្ដែងដែរពីឋានសួគ៌និងឋាននរកហ្នឹងនៅក្នុងទេវទូតសូត្រនិងសូត្រហ្នឹងក៏ធ្លាប់សម្ដែងដែរ
ប៉ុន្តែយើងចង់ជម្រាបនេះដែលព្រះអង្គសម្ដែងតាក់ទងនឹងវិញ្ញាណហ្នឹងជាធម្មជាតិដឹងច្បាស់នៅរស់នេះអញ្ចឹងដោយសារតែសត្វលោកនឹងជាប់ជំពាក់នឹងរស់នឹងខ្លាំងទៅហូរទៅឆ្ងាញ់ទៅប្រព្រឹត្តទុច្ចរិតមកតាមផ្លូវកាយផ្លូវវាចាផ្លូវចិត្តហ្នឹងអញ្ចឹងយើងស្ដាប់បន្តិចទៅហ្នឹងណាខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានប្រភាកទ្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថាបិណ្ឌកសិទ្ធិចិត្តក្រុងសាវត្ថីការព្រះមានប្រភាកគង់នៅក្នុងវត្តនោះបានត្រាស់ហៅភិក្ខុពួកភិក្ខុថាមនីភិក្ខុទាំងឡាយភិក្ខុទាំងនោះទទួលព្រះពុទ្ធដីការបស់ព្រះមានប្រភាកថាព្រះករណាព្រះអង្គព្រះមានប្រភាកទ្រង់ត្រាស់ដូច្នេះថាមនីភិក្ខុទាំងឡាយបុគ្គលពីរមានហេតុជាគ្រឿងចំណាំថាពីរមានហេតុជាគ្រឿងសម្គាល់ថាពីរមានចរិតជាពីរ3យ៉ាងនេះហេតុ3យ៉ាងតើអ្វីខ្លះមនីភិក្ខុទាំងឡាយបុគ្គលពីរក្នុងលោកនេះជាអ្នកគិតគំនិតអាក្រក់មួយនិយាយសម្ដីអាក្រក់មួយធ្វើអំពើអាក្រក់មួយឃើញគិតក៏គិតអាក្រក់ដោយសារចង់បានឆ្ងាញ់ហ្នឹងគិតធ្វើម៉េចឲ្យបានសាច់នឹងយកមកឆ្ងាញ់មាត់ហ្នឹងសូម្បីនិយាយហ្នឹងក៏សម្ដីអាក្រក់ដែរធ្វើអំពើអាក្រក់ហ្នឹងដោយតាមផ្លូវកាយហ្នឹងណាសម្រាប់ហ្នឹងឯងមនីភិក្ខុទាំងឡាយប្រសិនបើបុគ្គលពីរជាអ្នកមិនគិតគំនិតអាក្រក់ផងមិននិយាយសម្ដីអាក្រក់ផងមិនធ្វើអំពើអាក្រក់ផងទេតើពួកបណ្ឌិតណានឹងស្គាល់គេថាអ្នកដ៏ចម្រើននេះជាមនុស្សពីរជាអសប្បុរសដូចនេះបានអញ្ចឹងបានខ្ញុំបាទសង្កេតហ្នឹងក៏តតែបុគ្គលនឹងនិយាយនឹងកាយវិការខ្ញុំចាប់បានលឿនដឹងថាបុគ្គលនឹងជាបុគ្គលពីរឬក៏ជាបណ្ឌិតបានណាអញ្ចឹងក៏ពួកបណ្ឌិតហ្នឹងក៏អាចដឹងបានដែរបើអត់និយាយអញ្ចឹងបានមនុស្សអត់និយាយយើងពិបាកស្ទាបស្ទង់ប៉ុន្តែបើសន្ទនាធរគ្នានិយាយគ្នាមកសន្ទុះដឹងមកមនីភិក្ខុទាំងឡាយបុគ្គលពីរតែងជាអ្នកគិតគំនិតអាក្រក់ផងនិយាយសម្ដីអាក្រក់ផងធ្វើអំពើអាក្រក់ផងព្រោះហេតុណាហេតុនោះបានជាបណ្ឌិតទាំងឡាយស្គាល់ថាអ្នកដ៏ចម្រើននេះជាមនុស្សពីរជាអសប្បុរសបានមិននាភិក្ខុទាំងឡាយបុគ្គលពៀននេះឯងតែងទទួលរងទុក្ខទោមនស្ស3យ៉ាងក្នុងបច្ចុប្បន្នអញ្ចឹងកាលមុនខ្ញុំបាទធ្លាប់សម្ដែងនេះនឹងទទួលទុក្ខវេទនាហ្នឹង3យ៉ាងហ្នឹងខ្ញុំបាទធ្លាប់សម្ដែងខ្ញុំរំលងកន្លែងហ្នឹងព្រោះកន្លែងហ្នឹងវាអត់សូវចូលអញ្ចឹងញាតិពធយើងមានសភៅចាំមើលខ្លួនឯងហ្នឹងណាអញ្ចឹងបុគ្គលពីរហ្នឹងទុក្ខក្នុងបច្ចុប្បន្នហ្នឹង3យ៉ាងហ្នឹងណាដល់ទុកក្នុងបច្ចុប្បន្ន3យ៉ាងហើយមិនទៀតញាតិពធយើងទៅខាងមុខទៀតណាក៏ទុកនៅលោកខាងមុខដែរចឹងបាននេះ3ចំណុចហ្នឹងខាងលើចឹងយើងស្ដាប់ត្រឹមនេះទៅមនីភិក្ខុទាំងឡាយបុគ្គលពីរនោះប្រព្រឹត្តទុច្ចរិតដោយកាយប្រព្រឹត្តទុច្ចរិតដោយវាចាប្រព្រឹត្តទុច្ចរិតដោយចិត្តលុះបែកធ្លាយរាងកាយស្លាប់ទៅរមែងទៅកើតក្នុងអបាយទុគតិវិនិបាតនរកមនីភិក្ខុទាំងឡាយអ្នកផងដែលគេនិយាយតាមហេតុតែនិយាយចំពោះទីណាថាជាទីមិនគួរប្រាថ្នាតែមួយយ៉ាងអញ្ចឹងនៅរកនឹងគ្មានណាប្រាថ្នាទេមិនគួរត្រេកអរតែមួយយ៉ាងមិនគួរពេញចិត្តតែមួយយ៉ាងដូច្នេះទីនោះគឺនរកនោះឯងដែលអ្នកផងនិយាយតាមហេតុតែនិយាយថាជាទីមិនគួរប្រាថ្នាតែមួយយ៉ាងមិនគួរត្រេកអរតែមួយយ៉ាងមិនគួរពេញចិត្តតែមួយយ៉ាងមនីភិក្ខុទាំងឡាយសេចក្តីនេះមិនងាយនឹងធ្វើឧបមាឲ្យដល់កម្រិតនរកដែលមានទុក្ខបានឡើងអញ្ចឹងប្រវាលើកឧបមាការបើព្រះអង្គទ្រង់ត្រាស់យ៉ាងនេះហើយមានភិក្ខុមួយរូបក្រាបអង្គមទូលសួរសេចក្តីនោះចំពោះព្រះមានប្រភាកថាបបិទ្ធព្រះអង្គដ៏ចម្រើនចុះព្រះអង្គអាចនឹងធ្វើសេចក្តីឧបមាបានឬទេព្រះមានប្រភាកត្រាស់តបថាមនីភិក្ខុតថាគតអាចនឹងធ្វើបានរួចទ្រង់សម្ដែងថាមនីភិក្ខុទាំងឡាយដូច
ពួករាជបុរសចាប់ចោលប្រព្រឹត្តអាក្រក់បានហើយនាំមកថ្វាយព្រះរាជាទូលថាបបិទ្ធព្រះសមត្ថទេពអ្នកនេះជាចៅប្រព្រឹត្តអាក្រក់នឹងព្រះអង្គបើទ្រង់សពព្រះハរតីនឹងដាក់អាជ្ញាណាដល់ចៅនេះសូមទ្រង់ដាក់អាជ្ញានោះចោះព្រះរាជាមានព្រះអង្គការយ៉ាងនេះថាណែព្រះស្ដែងចូលអ្នករាល់គ្នាទៅយកលំពែង100អញ្ចឹងយកលំពែង100ចាក់បរោះនេះក្នុងវេលាព្រឹកប្រហៀមចោះអញ្ចឹងពេលព្រឹកចាក់បរោះនឹង100លំពែងហ្មងពួករាជបុរសក៏យកលំពែង100ចាក់បរោះនោះក្នុងពេលព្រឹកប្រហៀមលុះវេលាថ្ងៃត្រង់ព្រះរាជាមានព្រះអង្គការសួរយ៉ាងនេះថាណែប្រស្ដែងចុះបរោះនោះដូចម្ដេចទៅពួករាជបុរសក្រាបទូលថាបបិទ្ធព្រះសមត្ថទេពបរោះនោះរស់នៅឡើយទេព្រះរាជាត្រាស់បង្គាប់យ៉ាងនេះថាណែព្រះស្ដែងចូលអ្នករាល់គ្នាទៅយកលំពែង100ចាក់បរោះនោះក្នុងវេលាថ្ងៃត្រង់ចុះចឹងអាពេលផឹកចាក់100លំពែងអត់ទាន់ស្លាប់ទេញាតិវត្ថុយើងពេលថ្ងៃត្រង់ចាក់100លំពែងទៀតហ្នឹងណាពួករាជបុរសយកលំពែង100ចាក់បរោះនោះក្នុងវេលាថ្ងៃត្រង់លុះវេលាថ្ងៃរសៀលព្រះរាជាក៏មានព្រះអង្គការសួរយ៉ាងនេះថាណែព្រះស្ដែងចុះបរោះនោះតើដូចម្ដេចទៅពួករាជបុរសក្រាបទូលថាបបិទ្ធព្រះសមត្ថទេពបរោះនោះរស់នៅឡើយទេព្រះរាជាមានព្រះអង្គការបង្គាប់យ៉ាងនេះថាណែព្រះស្ដែងចូលអ្នករាល់គ្នាទៅយកលំពែង100ចាក់បរោះនោះក្នុងវេលាថ្ងៃរសៀលចោះលុះវេលាថ្ងៃរសៀលពួករាជបុរសក៏យកលំពែង100ចាក់បរោះនោះទៀតអញ្ចឹងមួយថ្ងៃនឹងចាក់300លំពែងមនាភិក្ខុទាំងឡាយអ្នកទាំងឡាយសង្កត់សេចក្តីនោះថាដូចម្ដេចបរោះនោះការបើចាក់ដោយលំពែង300តើនឹងទទួលទុកទោមនស្សព្រោះលំពែងនោះជាហេតុដែរឬទេពួកភិក្ខុក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនបរោះនោះសំបីគេចាក់ដោយលំពែងតែមួយមកចាក់ដល់300ចាក់លំពែងតែមួយក៏ទទួលទុកទោមនស្សព្រោះលំពែងនោះជាហេតុទៅហើយមិនចាំបាច់និយាយថ្វីដល់ទៅចាក់ដោយលំពែង300អញ្ចឹងចាក់តែមួយលំពែងហ្នឹងរងទុកទោមនស្សហ្នឹងទៅហើយមកចាក់ដល់300ឯងញាតិបធរយើងតែមួយលំពែងហ្នឹងល្មមងាប់បានណាមែនឬមិនមែនឲ្យលេខ300មិនដឹងឈឺប៉ុណ្ណាយើងសប្បាយបន្តិចណា300គ្រានោះឯងព្រះមានប្រភាកទ្រង់ចាប់ថ្មតូចប្រមាណប៉ុនបាតដៃអញ្ចឹងបងចាប់ថ្មដុំថ្មតូចប្រមាណប៉ុនបាតដៃហើយត្រាស់សួរពួកភិក្ខុថាមនាភិក្ខុទាំងឡាយអ្នកទាំងឡាយសម្គាល់សេចក្តីនោះថាដូចម្ដេចដុំថ្មប្រមាណប៉ុនបាតដៃដែលតថាគតកំពុងកាន់នេះនឹងស្ដេចភ្នំហេមពៀនតើណាធំជាងពួកភិក្ខុក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនដុំថ្មតូចប្រមាណប៉ុនបាតដៃដែលព្រះអង្គកំពុងកាន់នេះតូចពេកណាស់ប្រៀបផ្ទឹមនឹងស្ដេចភ្នំហេមពៀននោះមិនដល់នៅការរាប់ផងមិនដល់នៅមួយចំណិតផងមិនដល់នៅការប្រៀបធៀបផងព្រះអង្គត្រាស់ថាមនាភិក្ខុទាំងឡាយសេចក្តីនេះមានឧបមាដូចជាបុរសដែលគេចាក់ដោយលំពែង300ទទួលរងទុក្ខទោមនស្សណាព្រោះលំពែងនោះជាហេតុទុក្ខនោះឯងប្រៀបផ្ទឹមនឹងទុក្ខរបស់នរកក៏មិនដល់នៅការរាប់ផងមិនដល់មួយចំណិតផងមិនដល់នៅការប្រៀបធៀបផងយើងមើលមួយថ្ងៃចាក់300លំពែងបើប្រៀបជាមួយនឹងទុក្ខនៅនរកហ្នឹងប្រៀបអត់បានទេដោយដុំថ្មប្រពន្ធបាតដៃអញ្ចឹងញាតិបធរយើងទៅប្រៀបផ្ទឹមជាមួយស្ដេចភ្នំហេមពៀនចឹងបានយើងគួរសង្វេគញាតិបធរយើងកុំចង់ឆ្ងាញ់ហើយប្រព្រឹត្តកាយទុច្ចរិតវិជ័យទុច្ចរិតមនោទុច្ចរិតទៅនរករងទុក្ខក្តៅផ្សា
យល់ទេចឹងព្រះអង្គសម្ដែងពីនរកហ្នឹងទៅមុនហ្នឹងមនីភិក្ខុទាំងឡាយពួកនិរយៈបាធ្វើកម្មករឈ្មោះបញ្ចពិធុនពុន្ធៈអ្នកចំណង5ប្រការចំពោះសត្វនរកនោះគឺផ្ដេកសត្វនរកនោះហើយបោះដៃគោដល់ក្តៅត្រង់ដៃខាងស្ដាំមួយអញ្ចឹងយើងមើលចាប់ដោយចំណង5ហ្នឹងបោះដៃគោដល់ក្តៅត្រង់ដៃខាងស្ដាំនឹងមួយបោះដៃគោដល់ក្តៅត្រង់ដៃខាងឆ្វេងមួយអញ្ចឹងតារាងស្លាបញើបថាយើងបោះដៃគោដល់ក្តៅត្រង់ជើងខាងស្ដាំមួយអញ្ចឹងបោះដៃគោដល់ក្តៅត្រង់ជើងខាងឆ្វេងមួយបោះដៃគោដល់ក្តៅចំកណ្ដាលទ្រូងមួយអញ្ចឹងដោយចំណង5ហ្នឹងគឺបោះដៃគោ5កន្លែងហ្នឹងសត្វនោះរងទុក្ខវេទនាខ្លាខ្លាំងខ្លោចផ្សាក្នុងទីនោះបើបាបកម្មនោះមិនទាន់អស់ដរាបណាក៏មិនធ្វើមរណកាលដរាបនោះអញ្ចឹងបាបកម្មនឹងមិនទាន់អស់នៅតែរងទុក្ខអញ្ចឹងហ្នឹងណាយើងមើលមនីភិក្ខុទាំងឡាយពួកលុះពួកនិរយៈបាបដេកសត្វនរកនោះរួចហើយទើបយកដឹងចាំងដឹងនឹងដូចញាបធរយើងដឹងនឹងមុតទៅណាអ្នកណាស្គាល់ដឹងថានៅស្រុកមនុស្សហ្នឹងខ្ញុំបាទកើតមកវាអត់តន់អត់ស្គាល់ដឹងទេដឹងនឹងបើយើងប្រៀបធៀបដូចបថៅគេមុតអញ្ចឹងកាប់យកយើងមើលដឹងណាដឹងអត់កាប់ទេលោកគ្រូចាំងហ្នឹងហើយចាំងមុតជាបថៅទៀតហ្នឹងមុតជាបថៅទៀតលោកគ្រូកើតបន្តហ្នឹងស្គាល់ដឹងហ្នឹងសត្វនោះរងទុក្ខវេទនាខ្លាខ្លាំងក្នុងទីនោះពេអញ្ចឹងបើបាបកម្មមិនទាន់អស់ដរាបណាក៏នៅរងទុក្ខគេចាំងអញ្ចឹងមនីភិក្ខុទាំងឡាយពួកនិរយៈបាចាប់សត្វនោះយកជើងឡើងលើយកក្បាលចុះក្រោមហើយច្រាស់ដោយកំបិតព្រាអញ្ចឹងយកកំបិតហ្នឹងកោសឲ្យញាបធរយើងដូចចាំងអញ្ចឹងទុកមិនទេអញ្ចឹងបានព្រះអង្គឲ្យសួរថាប្រៀបធៀបមួយចាក់លំពេងហ្នឹងវាតិចតួចណាប្រៀបធៀបបានទេសត្វនោះក៏រងទុក្ខវេទនាខ្លាខ្លាំងក្នុងទីនោះពេលហ្នឹងបាបកម្មមិនទាន់អស់ដរាបណានៅរងកម្មអញ្ចឹងមនីភិក្ខុទាំងឡាយពួកនិរយៈបាទឹមសត្វនោះនឹងរត់អញ្ចឹងដាក់ដូចអស់អញ្ចឹងឲ្យរត់ម្ដងហើយបទៅបមកលើព្រឹត្តពីរដែលភ្លើងកំពុងឆេះសពភ្លឺសន្ធោសន្ធៅច្រាក្តៅច្រាឆ្អៅសត្វនោះក៏រងទុក្ខវេទនាខ្លាខ្លាំងតែមនីភិក្ខុទាំងឡាយពួកនិរយៈបាប្រើសត្វនោះឲ្យឡើងភ្នំឲ្យចុះអំពីភ្នំរងើកភ្លើងដ៏ធំដែលកំពុងឆេះក្តៅសពភ្លើងសន្ធោសន្ធៅច្រាឆ្អៅអញ្ចឹងញាបធរយើងភ្លើងនរកហ្នឹងក្តៅមិនដូចភ្លើងយើងណាភ្លើងនរកហ្នឹងណាភ្លើងនរកហ្នឹងប៉ិនតែ7 អំពែទេញាបធរយើងអាកទួយ7 អំពែទេណាបើយើងបើនៅភ្លើងហ្នឹងនៅចម្ងាយមួយយូរបើយើងមើលខ្វាក់ភ្នែកយើងមើលទៅខ្វាក់ភ្នែកយើងចម្ងាយ6 10 គីឡូដីបើយើងមើលឃើញភ្លើងនរកហ្នឹងប៉ិនតែ7 អំពែទេកទួយ7 អំពែហ្នឹងឯងចម្ងាយមួយយោជន៍6 10 គីឡូដីបើយើងមើលឃើញខ្វាក់ភ្នែកហ្នឹងហើយយើងមើលហើយក្តៅប៉ុណ្ណាដៅណាភ្លើងនរកមិនដូចភ្លើងយើងណាអញ្ចឹងបានរងទុកនឹងខ្លាំងណាអញ្ចឹងមើលទៅយប់ហ្នឹងប្រហែលសង្រួមមាត់ហ្នឹងហើយមើលទៅមើលនរកនៅអត់ស្រួលអញ្ចឹងបងបូនីតាវាលេងអញ្ចឹងអីគិតមើលអញ្ចឹងបានថាសត្វនោះរងទុក្ខវេទនាខ្លាខ្លាំងខ្លោចផ្សាក្នុងទីនោះបើបាបកម្មនោះមិនទាន់អស់ដរាបណាក៏មិនធ្វើមរណកាលដរាបនោះមនីភិក្ខុទាំងឡាយពួកនិរយៈបាចាប់សត្វនោះយកជើងឡើងលើយកក្បាលចុះក្រោមទម្លាក់ទៅក្នុងផ្ទះតុងដែងដល់ក្តៅអញ្ចឹងផ្ទះតុងដែងនឹងវាក្តៅមែនទេដែលភ្លើងកំពុងឆេះសពក្តៅសពលឺសន្ធោសន្ធៅច្រាឆ្អៅសត្វនោះឆេះនឹងកំសួរពពុះក្នុងផ្ទះតុងដែងនោះអាហ្នឹងគុំភីនរកណានរកហ្នឹងយើងជ្រៅទេវទត្តព្រះបាទជាសតុនៅហ្នឹងការសត្វនោះឆេះនឹងកំសួរពពុះក្នុងផ្ទះតុងដែង
នោះជួនកាលអណ្ដែតឡើងលើម្ដងជួនកាលអណ្ដែតចុះក្រោមម្ដងអញ្ចឹងបានដល់គេថាកូនសិទ្ធិបុត្រហ្នឹងគេថាធ្លាក់នៅនរកហ្នឹងដែរអញ្ចឹងគ្រាន់តែពីបាតឡើងដល់លើហ្នឹង30000ចុះទៅក្រោមវិញ30000មកឡើងចុះហ្នឹង60000ឆ្នាំនិយាយទៅថាយើងគ្រាន់តែមកឡើងចុះម្ដងណាយើងមើលជួនកាលអណ្ដែតចុះក្រោមម្ដងជួនកាលអណ្ដែតទៅតឹងម្ដងសត្វនោះរងទុក្ខវេទនាខ្លាខ្លាំងខ្លោចផ្សាក្នុងផ្ទះទង់ដៃនោះបើបាបកម្មមិនទាន់អស់ដរាបណាក៏មិនធ្វើមរណកាលដរាបនោះអញ្ចឹងអត់ទាន់អស់កម្មទេនៅហ្នឹងរងទុក្ខហ្នឹងហ្មងមនាភិក្ខុទាំងឡាយពួកនិរយបាក៏ចាប់បោះសត្វនោះទៅក្នុងមហានរកហ្នឹងកន្លែងទេវទត្តហ្នឹងកន្លែងជ្រៅជាងគុំភីនរកហ្នឹងមួយជាន់ទៀតមនាភិក្ខុទាំងឡាយមហានរកនោះសោតមានជ្រុង4មានទ្វារ4បែងចែកដោយចំណែកមានរបងដែកព័ទ្ធជុំវិញគ្របដោយគម្របដែកផ្ទៃក្រោមនៃមហានរកនោះសុទ្ធតែដែកមានភ្លើងឆេះភ្លឺច្រារន្ទាផ្សាយទៅបាន100យោជុំវិញយើងមើល100យោជុំវិញតាំងនៅសពការមែនឆេះហើយលុបទេនិយាយបទយើងនៅអញ្ចឹងសពការមនាភិក្ខុទាំងឡាយតថាគតនឹងសម្ដែងរៀបរាប់អំពីនរកដោយអនេកបរិយាយទៅក៏បានមនាភិក្ខុទាំងឡាយតែដំណើរដែលតថាគតពោលទៅមិនងាយនឹងដល់កម្រិតនរកដែលមានទុក្ខបានឡើងអញ្ចឹងព្រះអង្គប្រៀបបានប៉ុន្តែវាមិនងាយដល់អាកម្រិតដែលត្រូវរងទុក្ខនឹងទេយើងមើលហ្នឹងបើទោសធ្ងន់ណាញាបធម៌យើងទោសធ្ងន់ណាដោយសារតែចង់ឆ្ងាញ់នេះដែលវិញ្ញាណហ្នឹងជាធម្មជាតិដឹងច្បាស់នៅរស់នេះចង់ឆ្ងាញ់ហ្នឹងប្រព្រឹត្តកាយទុច្ចរិតវិជ័យទុច្ចរិតមโนទុច្ចរិតទៅនៅរស់រងកម្មអញ្ចឹងអាហ្នឹងធ្ងន់ជាងគេដល់រួចពីអាធ្ងន់បើរៀងគ្រាន់បានបន្តិចញាបធម៌យើងមនាភិក្ខុទាំងឡាយមានពួកសត្វដែលរឆានខ្លះមានស្មៅជាអាហារពួកសត្វដែលរឆានទាំងនោះរមែងស៊ីស្មៅស្រស់ជ្រឹបដាច់ដោយធ្មេញមនាភិក្ខុទាំងឡាយចុះពួកសត្វទេរឆានដែលមានស្មៅជាអាហារតើអ្វីខ្លះគឺសេះគោលាពពែមរឹកឬក៏សត្វទេរឆានណាមួយអញ្ចឹងមាននៅមានច្រើនទៀតឲ្យតែស៊ីស្មៅហ្នឹងមានកបីអីហ្នឹងជាដើមទៀតណាញាបធម៌យើងដតីទៀតដែលមានស្មៅជាអាហារដូចគ្នាមនាភិក្ខុទាំងឡាយបុគ្គលពីរនោះឯងជាអ្នកជាប់នឹងរសអាហារនេះអ្វីដែលខ្ញុំបាទចង់លើកគឺហ្នឹងជាប់នឹងរសអាហារហ្នឹងទោះធ្ងន់ទៅនរកហ្មងទោះស្រាបន្តិចហ្នឹងយើងមើលបុគ្គលពីរនោះឯងជាអ្នកជាប់នឹងរសអាហារក្នុងការពីមុនការកើតជាមនុស្សនេះក្នុងលោកនេះហើយធ្វើកម្មដល់លាមកក្នុងលោកនេះលុះបែកធ្លាយរាងកាយស្លាប់ទៅក៏ទៅកើតជាមួយនឹងពួកសត្វដែលមានស្មៅជាអាហារនោះមនាភិក្ខុទាំងឡាយមានពួកសត្វដែលរិឆានខ្លះមានលាមកជាអាហារពួកសត្វដែលរិឆានទាំងនោះគ្រាន់តែធុំក្លិនលាមកមកពីអំពីចម្ងាយក៏ស្ទុះទៅដោយគិតថាយើងនឹងស៊ីក្នុងទីនោះយើងនឹងស៊ីក្នុងទីនោះសត្វខ្លះធុំក្លិនលាមកហ្នឹងគឺទៅហ្មងពីចម្ងាយហ្នឹងគិតហ្មងថាខ្ញុំនឹងស៊ីក្នុងទីនោះយើងមើលដូចអាចអីហ្នឹងលាមកហ្នឹងយើងខ្ពើមណាញាបធម៌យើងហើយគាត់គិតថាខ្ញុំនឹងស៊ីហើយញាបធម៌យើងឆ្ងាញ់មាត់ទៅថាមនុស្សដល់តែឆ្ងាញ់ស៊ីលាមកអញ្ចឹងលោកគ្រូសំណោះមិនមានគ្នាយើងទៅអីណាសំណោះញាបធម៌យើងកុំអីហ្នឹងណាលោកគ្រូសង្វេគណាយើងស្ដាប់អញ្ចឹងទៅគួរសង្វេគណាកុំយើងមើលឃើញទេគ្រាន់តែធុំក្លិនលាមកអំពីចម្ងាយក៏ស្ទុះទៅដោយគិតថាយើងនឹងស៊ីក្នុងទីនោះយើងនឹងស៊ីក្នុងទីនោះពួកព្រាហ្មណ៍តែងស្ទុះទៅតាមក្លិននៃគ្រឿងបូជាដោយគិតថាយើងនឹងបរិភោគក្នុងទីនោះយើងនឹងបរិភោគក្នុងទីនោះសេចក្តីនេះមានឧបមាយ៉ាងណាមនាភិក្ខុទាំងឡាយពួកសត្វដេរឆានដែលមានលាមកជាអាហារពួកសត្វដេរឆាននោះគ្រាន់តែធុំក្លិនលាមកអំពីចម្ងាយក៏ស្ទុះទៅដោយគិតថាយើងនឹងស៊ីក្នុងទីនោះយើងនឹងស៊ីក្នុងទីនោះមានឧបមាយ៉ាងនេះយ៉ាងនោះដែរ
មនីភិក្ខុទាំងឡាយពួកសត្វដែលឆានដែលមានលំមួកជាអាហារតើអ្វីខ្លះគឺមន់ហ្នឹងខ្លះស៊ីលំមួកជ្រូកឆ្កែហ្នឹងស៊ីលំមួកញ៉ឹងទៅថាយើងចចកឬសត្វបរិឆានណាមួយក្រៅអំពីនេះទៀតដែលមានលំមួកជាអាហារដូចគ្នាមនីភិក្ខុទាំងឡាយបុគ្គលពៀននោះឯងជាអ្នកជាប់នឹងរសអាហារដោយសារជាប់រសអាហារឥឡូវទៅស៊ីលំមួកហ្នឹងទៅមកទៅយើងមើលក្នុងការមុនក្នុងលោកនេះហើយធ្វើនៅកម្មដល់លិមួកក្នុងលោកនេះលោកបែកធ្លាយរាងកាយស្លាប់ទៅក៏ទៅកើតជាមួយនឹងពួកសត្វមានលិមួកជាអាហារនោះចឹងញាតិធម៌យើងប្រយ័ត្នប្រយែងទៅអញ្ចឹងអីចប់ហើយយើងមើលទៅសួរបន្តិចមើលបងជននេះបើដឹងថាស្លាប់ទៅទៅកើតជាសត្វអញ្ចឹងមើលទៅព្រមអត់យើងព្រមអត់អត់ព្រមទេណាញាតិធម៌យើងឆ្លាតអត់ព្រមទេអត់ព្រមទៅតែបើដឹងថាស្លាប់ទៅអញ្ចឹងអត់ព្រមដល់ខាតមែនអត់ព្រមទេយើងចេះហ่ะអញ្ចឹងបើព្រមអត់ដឹងទេញាតិធម៌យើងប៉ុន្តែធម៌ទាំងឡាយកើតពីហេតុមែនអត់តែហេតុគ្រប់ទៅដែរណាកុំកម្មញាតិធគ្រប់ម៌យើងទៅហើយលោកគ្រូមិនអាចតវ៉ាបានក ុំមិនសោះញាតិធម៌យើងយ៉ាងណាមនីភិក្ខុទាំងឡាយមានពួកសត្វដែលរិឆានកើតក្នុងទីងងឹតចាស់ក្នុងទីងងឹតស្លាប់ក្នុងទីងងឹតមនីភិក្ខុទាំងឡាយពួកចុះពួកសត្វទេរឆានកើតក្នុងទីងងឹតចាស់ក្នុងទីងងឹតស្លាប់ក្នុងទីងងឹតតើអ្វីខ្លះគឺកន្លាតសត្វកន្លាតនៅផ្ទះយើងហ្នឹងញាតិធម៌យើងអញ្ចឹងបើជាតិនេះបានមនុស្សឲ្យអត់ថងហ៊ានធម៌ព្រះអង្គហើយព្រោះតែឆ្ងាញ់អញ្ចឹងជាតិក្រោយកើតជាកន្លាតព្រមអត់មើលទៅយើងពាក្យហ្នឹងណាចលែនវានៅរកដីនៅកន្លែងទីងងឹតចាស់ក្នុងទីងងឹតស្លាប់ក្នុងទីងងឹតឬក៏សត្វដែលឆានណាមួយក្រៅពីនេះទៀតវាមានសត្វផ្សេងទៀតយើងមើលដែលកើតក្នុងទីងងឹតចាស់ក្នុងទីងងឹតស្លាប់ក្នុងទីងងឹតដែរញាតិធម៌យើងដែលឃើញចលែនចាស់អត់ហ្នឹងតែឃើញអត់ហ្នឹងចលែនហ្នឹងកើតក្នុងទីងងឹតចាស់ក្នុងទីងងឹតស្លាប់ក្នុងទីងងឹតអញ្ចឹងចលែនចេះចាស់ដែរលោកពូចលែនមិនចាស់តែយើងទេណាចលែនក៏ចាស់ដែរអញ្ចឹងយើងមើលវាសពគ្រប់ហើយហ្នឹងមនីភិក្ខុទាំងឡាយបុគ្គលពៀននោះឯងជាអ្នកជាប់នឹងរសអាហារក្នុងការមុនការកើតជាមនុស្សហ្នឹងជាប់ក្នុងរសអាហារក្នុងលោកនេះហើយធ្វើកម្មដល់លិមួកក្នុងលោកនេះលុះបែកធ្លាយរាងកាយស្លាប់ទៅក៏ទៅកើតជាមួយនឹងពួកសត្វដែលកើតក្នុងទីងងឹតចាស់ក្នុងទីងងឹតស្លាប់ក្នុងទីងងឹតនោះនៅមានទៀតជាពធយើងនេះបងពោដោយសត្វទេរឆានមនីភិក្ខុទាំងឡាយចុះពួកសត្វទេរឆានកើតក្នុងទឹកចាស់ក្នុងទឹកស្លាប់ក៏ក្នុងទឹកមនីភិក្ខុទាំងឡាយចុះពួកសត្វទេរឆាននោះកើតក្នុងទឹកចាស់ក្នុងទឹកស្លាប់ក៏ក្នុងទឹកតើអ្វីខ្លះគឺត្រីអណ្ដើកក្រពើឬក៏សត្វទេរឆានណាមួយក្រៅអំពីនេះទៀតដែលកើតក្នុងទឹកចាស់ក្នុងទឹកស្លាប់ក៏ក្នុងទឹកដែរមនីភិក្ខុទាំងឡាយបុគ្គលពៀនោះឯងជាអ្នកជាប់នឹងរសអាហារក្នុងការមុនក្នុងលោកនេះហើយធ្វើនៅកម្មដល់លិមួកក្នុងលោកនេះលោកបែកធ្លាយរាងកាយស្លាប់ទៅក៏ទៅកើតជាមួយនឹងពួកសត្វដែលកើតក្នុងទឹកចាស់ក្នុងទឹកស្លាប់ក៏ក្នុងទឹកនោះមនីភិក្ខុទាំងឡាយពួកសត្វទេរឆានកើតក្នុងទីមិនស្អាតចាស់ក្នុងទីមិនស្អាតស្លាប់ក៏ក្នុងទីមិនស្អាតមនីភិក្ខុទាំងឡាយចុះពួកសត្វទេរឆានកើតក្នុងទីមិនស្អាតចាស់ក្នុងទីមិនស្អាតស្លាប់ក៏ក្នុងទីមិនស្អាតតើដោយមិនខ្លះមនីភិក្ខុទាំងឡាយពួកសត្វដែលកើតក្នុងត្រីស្អុយក៏មានចាស់ក្នុងត្រីស្អុយក៏មានស្លាប់ក្នុងត្រីស្អុយក៏មានក្នុងសាកសពស្អុយក៏មានក្នុងនំស្អុយក៏មានក្នុងរណ្ដៅជ្រាំស្អុយក្នុងរណ្ដៅជ្រាំក៏មានកើតក្នុងប្រឡាយបង្ហូរជ្រាំក៏មានអញ្ចឹងពេលនោះមានច្រើនអាកន្លែងណាស្អុយហ្នឹងមិនថាកើតក្នុងទីមិនស្អាតចាស់ក្នុងទីមិនស្អាតស្លាប់ក្នុងទីមិនស្អាតដែរហ្នឹងណាដោយសត្វតកៅនៅក្នុងប្រគុណអាចអញ្ចឹងញាតិថ្លៃយើងជាដើមឬក៏ពួកសត្វតែដែលឆានណាមួយក្រៅអំពីនេះទៀត
ដែលកើតក្នុងទីមិនស្អាតចាស់ក្នុងទីមិនស្អាតស្លាប់ក៏ក្នុងទីមិនស្អាតដែរមនាភិក្ខុទាំងឡាយបុគ្គលពីរនោះឯងជាអ្នកជាប់នឹងរសអាហារក្នុងកាលមុនក្នុងលោកនេះហើយធ្វើកម្មដល់លាមកក្នុងលោកនេះលុះបែកធ្លាយរាងកាយស្លាប់ទៅក៏ទៅកើតជាមួយនឹងពួកសត្វដែលកើតក្នុងទីមិនស្អាតចាស់ក្នុងទីមិនស្អាតស្លាប់ក្នុងទីមិនស្អាតនោះមនាភិក្ខុទាំងឡាយតថាគតនឹងសម្ដែងរៀបរាប់នៅកំណើតនៃសត្វតិរិឆានដោយអនេកបរិយាយទៅក៏បានចង់ព្រះអង្គចង់សម្ដែងឲ្យច្រើនជាងនឹងទៀតក៏បានមនាភិក្ខុទាំងឡាយតែដំណើរដែលតថាគតពួរទៅក៏មិនងាយនឹងដល់កម្រិតកំណើតសត្វតិរិឆានដែលមានទុកបានឡើយអង្គព្រាបមនាភិក្ខុទាំងឡាយដោយបរោះដាក់នឹមដែលគេច្បោះតែមួយទៅក្នុងមហាសមុទ្រខ្យល់ពីខាងកើតបក់មិនសិតនឹមនោះទៅខាងលិចខ្យល់ពីខាងលិចបក់មិនសិតទៅខាងកើតខ្យល់ពីខាងជើងបក់មិនសិតទៅខាងត្បូងខ្យល់ពីខាងត្បូងបក់មិនសិតទៅខាងជើងក្នុងមហាសមុទ្រនោះមានអណ្ដើកខ្វាក់មួយនេះដែលលោកប្រៀបថាការត្រឡប់បានអត្តភាពជាមនុស្សនឹងជាការក្រដោយអណ្ដើកខ្វាក់មួយនៅក្នុងមហាសមុទ្រនឹងបោះនឹមនឹងបោះច្បោះនឹមនឹងដែលប៉ិនការថាដូចមកុដស្ដាច់ចឹងប៉ិនក្បាលនឹងយើងមើលក្នុងមហាសមុទ្រនោះមានអណ្ដើកខ្វាក់មួយអណ្ដើកនោះកំណើសទៅ100ឆ្នាំទើបងើបឡើងម្ដងហើយបោះតែមួយអញ្ចឹងងើបមិនឲ្យត្រូវទេញាតិពធយើងហើយវារស័ព្ទតាមទឹកអញ្ចឹងម្ដងបក់ទៅលិចទៅកើតអញ្ចឹងមនាភិក្ខុទាំងឡាយអ្នកទាំងឡាយសង្កល់សេចក្តីនោះថាដោយម្ដេចអណ្ដើកខ្វាក់នោះតែអាចនឹងច្រកកឲ្យចូលទៅក្នុងនឹមដែលមានច្បោះតែមួយនោះបានដែរឬទេបានឬទេភិក្ខុទាំងឡាយក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនមិនបានទេបបិទ្ធព្រះអង្គដ៏ចម្រើនបើក្រែងតែកន្លងការទៅយូរទៅម្ដងយូរអង្វែងណាស់ទើបអណ្ដើកនោះច្បក់កចូលទៅក្នុងច្បោះនឹមនោះបានព្រះអង្គត្រាស់ថាមនាភិក្ខុទាំងឡាយអណ្ដើកខ្វាក់នោះច្បក់កឲ្យចូលទៅក្នុងនឹមដែលមានច្បោះតែមួយនោះទុកជាឆាប់ណាស់ផងបងថាឆាប់ញាតិបធរយើងគ្រាន់គិតសម័យនោះវាងាយបាត់មហាសមុទ្រហើយបោះច្បោះនឹមប៉ិនក្បាលឧទាហរណ៍មនុស្សអញ្ចឹងងើបមកឲ្យចំ100ឆ្នាំឡើងម្ដងទៀតមិនងើបប្រថ្ងៃណា100ឆ្នាំងើបម្ដង100ឆ្នាំមិនដឹងសត្វទៅណាខ្លះបងថាទុកជាឆាប់ណាស់ផងមនាភិក្ខុទាំងឡាយតថាគតពួរថាបុគ្គលពៀទៅកើតជាវិនិបាតម្ដងហើយកម្រនឹងបានអត្តភាពជាមនុស្សវិញដែលកើតជាទៅក្នុងសត្វតិរិឆាននរកហើយមិនងាយបានអត្តភាពជាមនុស្សទេអញ្ចឹងបានញាតិធម៌យើងជាតិនេះបានកើតជាមនុស្សធ្វើឯងរំធ្វើឯងច្រៀងហើយធ្វើដៃពីរញាតិធម៌យើងហើយនិយាយពីលវលប្រយ័ត្នទៅនោះទៅហ្នឹងណាមែនឬមិនមែនបានអត្តភាពមនុស្សរៀនព្រះសទ្ធំព្រះអង្គណាកុំអាឡ័យរំទៅច្រៀងហ្នឹងប្រយ័ត្នទៅនោះងាយស្ដារទេណាដូចខ្ញុំបាទពោមិនអញ្ចឹងអត់មានទៅលេងដើរលេងមួយថ្ងៃពីរថ្ងៃនៅនរកនឹងមកវិញសិតតែ9លានឆ្នាំអីយើងមើលអញ្ចឹងមិនវាយូរនោះ9លានឆ្នាំឲ្យដើកនឹង100ឆ្នាំឲ្យក្បាលមកម្ដងអូនដឹងពេលណាយើងគិតមើលសម័យទៅយើងប្រយ័ត្នប្រយែងទាំងអស់គ្នាដែរហ្នឹងណាអញ្ចឹងបានថាឃើញបុគ្គលពៀទៅកើតក្នុងវិនិបាតម្ដងហើយកម្រនឹងបានអត្តភាពជាមនុស្សវិញជាងអណ្ដើកខ្វាក់នោះទៅទៀតឃើញជាងអណ្ដើកខ្វាក់ដែលងើបត្រូវទៀតដំណើរនោះតើព្រោះហេតុអ្វីមនាភិក្ខុទាំងឡាយព្រោះថាក្នុងវិនិបាតនោះมันមានការប្រព្រឹត្តធម៌ដល់ស្មើអត់មានការស្ដាប់ធម៌ដូចយើងទេនៅក្នុងនរកហ្នឹងញាតិធម៌យើងអត់មានការធ្វើទានរក្សាសិលស្ដាប់ធម៌ទេឥឡូវវាស្ដាប់ធម៌រៀងជឿជាកែតិចតួចហ្នឹងជាយាមបន្តិចណាទៅនោះអត់មានទេអត់មានពេលយើងស្ដាប់ធម៌ធ្វើប្រព្រឹត្តធម៌អញ្ចឹងទេណាចម្រើនសតិប្បដ្ឋានអត់មានទេយើងមើលអញ្ចឹងបានអត្តភាពជាមនុស្សនេះយើងប្រឹងប្រែងណាมันមានការធ្វើកុសលมันមានការធ្វើបុណ្យទេមនាភិក្ខុទាំងឡាយមានតែការខំស៊ីនៅគ្នានឹងគ្នាដូចសត្វ
ខ្លាយនឹងស៊ីគ្នានឹងគ្នាសម្រាប់គ្នាដែលមានកម្លាំងថយមនុស្សយើងឥឡូវក៏អញ្ចឹងដែរអ្នកណាខ្សោយជាងធ្វើបាបគេសម្រាប់អ្នកខ្សោយហ្នឹងតែងមាននៅក្នុងវិនិបាតនោះអញ្ចឹងវិនិបាតនោះពួកសត្វដេរឆានហ្នឹងអញ្ចឹងសត្វណាតូចសត្វធំស៊ីសត្វតូចអញ្ចឹងណាយើងមើលមកហើយបើសម្រាប់សត្វអញ្ចឹងទៅណាញាបធរយើងចេញពីសត្វដេរឆានហ្នឹងទៅទៀតទៅនរកមនាភិក្ខុទាំងឡាយបុគ្គលពៀននោះឯងប្រសិនបើអំណះការយូរអង្វែងទៅម្ដងទើបបានមកកាន់អត្តភាពជាមនុស្សក្នុងការជាខាងក្រោយចឹងយូរទៅបានមកវាមនុស្សវិញហើយតែងកើតក្នុងតកូលថោកទាបគឺតកូលចន្ទឌីតកូលអ្នកនេសាទតកូលអ្នកបាញ់ផែនតកូលអ្នកធ្វើរត់តកូលអ្នកកើតសម្រាមជាតកូលកំសត់ឥតមានបាយទឹកភោជនប្រព្រឹត្តរស់នៅដោយលំបាកជាត្រកូលរោគបាយស៊ីនិងសម្ពុតស្លៀកបានដោយត្រដាបត្រដួសញាបធរយើងសំបីបានកើតជាមនុស្សនៅពិបាកទៀតបុគ្គលនោះឯងជាមនុស្សមានសម្បុរអាក្រក់ហើយញាបធរយើងសម្បុរអាក្រក់ហើយណាអត់ទៅមកពីនោះទេញាបធរយើងអត់ទៅមកពីនោះណាយើងព្រោះមកពីនោះសម្បុរយើងអាក្រក់ហ្នឹងណាហើយដូចកើតមកយើងនេះសិនអ្នកមានបុណ្យស្អីទៅមកពីទេវលោកទេយើងហ្នឹងមិនមកពីនោះទេយើងគិតមើលណាហើយអ្នកមកនោះពិបាកសម្បុរអាក្រក់មិនគួរអ្នកផងមៀងមើលជាមនុស្សទឿនោះអ្នកទឿកាត់គូហ្នឹងមានជំងឺច្រើនជាមនុស្សខ្វាក់កង្ហែងខ្វក់ខ្វិនខ្ចក់ខ្វិនជាអ្នកមិនបានបាយទឹកសម្ពុតយានការកម្រងគ្រឿងក្រអូបគ្រឿងលាបផ្សេងទីដេកទីនៅអាស្រ័យគ្រឿងប្រទីបឡើយបុគ្គលនោះប្រព្រឹត្តទុច្ចរិតដោយកាយប្រព្រឹត្តទុច្ចរិតដោយវាចាប្រព្រឹត្តទុច្ចរិតដោយចិត្តបុគ្គលនោះលុះប្រព្រឹត្តទុច្ចរិតដោយកាយប្រព្រឹត្តទុច្ចរិតដោយវាចាប្រព្រឹត្តទុច្ចរិតដោយចិត្តហើយដល់បែកធ្លាយរាងកាយស្លាប់ទៅតែងតែកើតក្នុងកំណើតបរិឆានប្រែតអសូរកាយនរកបើសិនបើកើតមកជាមនុស្សហើយប្រវាកវេទនាអញ្ចឹងហើយប្រព្រឹត្តទុច្ចរិតទៀតទៅទៀតនិយាយបន្តយើងទៅទៀតមនាភិក្ខុទាំងឡាយដូចយ៉ាងអ្នកលេងល្បែងភ្នាល់តែងធ្វើកូនឲ្យហិនហោចទៅផងធ្វើប្រពន្ធឲ្យហិនហោចទៅផងធ្វើសម្បត្តិទាំងពួងឲ្យហិនហោចទៅផងការដែលចាញ់ជាដំបូងតទៅមុខក៏ដល់នៅការជាប់វត្តវ័នខ្លួនឯងទៀតមនាភិក្ខុទាំងឡាយត្រង់ហេតុដែលអ្នកលេងល្បែងនៅអានោះធ្វើកូនឲ្យហិនហោចទៅផងធ្វើប្រពន្ធឲ្យហិនហោចទៅផងធ្វើសម្បត្តិទាំងពួងឲ្យហិនហោចទៅផងដោយការចាញ់ជាដំបូងតទៅមុខក៏ដល់នៅការជាប់វ័នខ្លួនឯងនោះទៀតឈ្មោះថាចាញ់បន្តិចបន្តួចទេអញ្ចឹងមានន័យថាបរោះនឹងលេងល្បែងចាញ់អីលក់កូនលក់ប្រពន្ធនេះញាបធរយើងហើយលក់ទ្រព្យសម្បត្តិអស់ទៀតដល់ទីបំផុតលក់ខ្លួនឯងមួយទៀតញាបធរយើងបងសំដែងថាចាញ់បន្តិចបន្តួចទេចំណែកខាងបុគ្គលពៀននោះប្រព្រឹត្តទុច្ចរិតដោយកាយប្រព្រឹត្តទុច្ចរិតដោយវាចាប្រព្រឹត្តទុច្ចរិតដោយចិត្តហើយលុះបែកធ្លាយរាងកាយស្លាប់ទៅក៏ទៅកើតក្នុងកំណើតសត្វតិរិឆានប្រែតអសូរកាយនរកនោះឯងទើបឈ្មោះថាការចាញ់យ៉ាងធំជាងនោះទៅទៀតមនាភិក្ខុទាំងឡាយនេះឯងឈ្មោះថាពាលភូមិដ៏បរិបូរណ៍គ្រប់គ្រាន់ចុងក្រោយសូមអនុមោទនីអញ្ចឹងមិនថាបើថាយើងលេងល្បែងចាញ់អស់លក់ប្រពន្ធលក់កូនលក់ខ្លួនឲ្យគេទៀតហ្នឹងណាបងថាចាញ់ល្មមទេប៉ុន្តែបើយើងប្រព្រឹត្តនេះទុច្ចរិតតាមផ្លូវកាយផ្លូវវាចាផ្លូវចិត្តនេះគឺធ្ងន់ណាស់ញាបធរយើងចាញ់មកទៅហឹងហ្មងព្រោះទៅនរកនឹងឡើងពីនរកមកសត្វដេរឆានអីយើងវេទនាអញ្ចឹងមើលសរេសរងកន្លែងហ្នឹងញាបធរយើងអាមាត់យើងហ្នឹងរត់ឆ្ងាញ់ហេអត់ស្រួលទេហ្នឹងហ่ะបើរត់ឆ្ងាញ់ខ្លាំងពេកមើលបថៃអីផងហ្នឹងមើលដឹងផងប្រចាំចាំគាត់ទៅអត់វិញហ្នឹង
chẳng bạn dương cu khla chứ dương sẽ đọc từ nó khla vậy tốt á chẳng bạn tôi tha dương sầm đại thon ấy tập tới nó không ấy nó không bình yên dương đại bóng sầm đại mình đi bị câuទាំងlái cho nèទាំងlái hai thao bình yên ta đôi mình đây mình đi bị câuទាំងlái thò mình chết nè từng ba nơi luôn thò mình chết nấu hai thao bình yên chẳng đại sao tại đăng ba nơi luôn nâng hao ấy trong chẳng anh đó áស្រាប់តែប្រព្រឹត្តអកុសលទុច្ចរិតតាមផ្លូវកាយផ្លូវវាចាផ្លូវចិត្តនោះទៅនរកហ្នឹងធ្ងន់ធ្ងរមកទៅហឹងដល់សត្វទេរឆានហ្នឹងក៏វេទនាមកសបានដែរអញ្ចឹងបានយើងគិតគូរកន្លែងហ្នឹងនឹងសង្រួមអត់ទេមើលទៅញើបថយយើងចាប់ពីថ្ងៃហ្នឹងទៅព្រមសម្រួមមកអញ្ចឹងសង្ឃឹមថាញើបថយយើងអត់ទៅក្នុងទាំងអស់គ្នាណាកុំអីអូយបើមានគ្នាយើងទៅពួយសន្តោះលោកពួយជាលីមែនដល់បដឹងណាសន្តោះហ្នឹងចឹងបាទយើងគេថាធ្វើទីពឹងនៃខ្លួនរៀងខ្លួនហ្នឹងទោះបីទៅហើយនឹងណាជួយកើតទេនៅក្នុងសិនដែរមែនអត់ឥឡូវអត់មានណាជួយយើងក្រៅខ្លួនឯងជួយតាំងពីនៅមនុស្សនេះមកហ្នឹងអញ្ចឹងយើងមើលមកដូចគោឃាតកៈហ្នឹងអ្នកសម្រាប់គោអស់55ឆ្នាំហើយគាត់ចូលចិត្តអណ្ដាតគោហូបសាច់គោនឹងរាល់ថ្ងៃជាប់នឹងរស់នេះដល់អញ្ចឹងតើឥឡូវធ្លាក់ទៅនរកបាត់ហើយញាតិបធរយើងគិតមើលចង់ឆ្ងាញ់ថានៅប្រហែលឆ្នាំទៀតញាតិបធរយើងរស់នៅថា70ឆ្នាំជាងហើយចង់ឆ្ងាញ់ប្រហែលជា30-40ឆ្នាំហ្នឹងតែទៅនរកយូរញាតិបធរយើងអញ្ចឹងគិតគូរកន្លែងហ្នឹងមិនចង់ឆ្ងាញ់មួយផ្លែហ្នឹងទៅវេទនាយូរទេបើយើងជាអ្នកមានបញ្ញាមែនអត់អ្នកមានបញ្ញាគួរគិតកន្លែងហ្នឹងអូអាត្មាអញចង់ឆ្ងាញ់តែមួយផ្លែនេះតែពេលទៅនោះរងទុកយូរអត់បានអញ្ចឹងដោយគោឃាតកៈហ្នឹងសម្រាប់គោ55ឆ្នាំដល់ថ្ងៃមួយហ្នឹងមិត្តភក្តិគាត់ហ្នឹងមិនទៅគាត់ទុកអណ្ដាតគោឲ្យប្រពន្ធហ្នឹងស្ងោរគាត់ថ្ងៃដល់គាត់អ្នកទៅលក់អីហ្នឹងមកដល់ថ្ងៃមួយហ្នឹងមានមិត្តភក្តិហ្នឹងយកអណ្ដាតគោហ្នឹងយកទៅប្រពន្ធហ្នឹងថាអណ្ដាតហ្នឹងទុកឲ្យប្តីដល់យកទៅអញ្ចឹងទៅថាអត់អីទេមិនសម្លាញ់យកទៅអញ្ចឹងទៅយកទៅបាត់ដល់ប្តីនឹងមកពីលក់វិញហត់ណាឃ្លានអណ្ដាតគោព្រោះហូបអស់ហើយដល់អញ្ចឹងទៅដល់មករហូតអណ្ដាតគោអត់មានឆ្លេឆ្លាមកញាតិធម៌យើងអត់បានអណ្ដាតគោវាជាប់នឹងរស់ហ៎ដល់អញ្ចឹងទៅគេថាគោដែលត្រៀមបំរុងនឹងសម្រាប់នៅថ្ងៃស្អែកនោះកាន់កមិតទៅហ្មងញាតិធម៌យើងកាត់អណ្ដាតគោនឹងទាំងរស់អាគោត្រៀមសម្រាប់ថ្ងៃស្អែកហ្នឹងណាកាត់ទៅយកអណ្ដាតនឹងមកភ្លាមប្រពន្ធឲ្យប្រពន្ធស្ងោរអាគោនឹងសេកហ្នឹងសេកចឹងទៅប្រពន្ធនឹងស្ងោរឲ្យនឹងប្រញាប់អូយប្រញាប់ឃ្លានដល់អាតន់ឆ្អិនស្រួលបួក្តៅទៅយកមកហូបហូបខំទៅដាច់អណ្ដាតខ្លួនឯងសេកដូចគោចឹងហ្នឹងណាកម្មនឹងឲ្យផលយើងមើលវេទនាដល់សេកតកដូចគោអញ្ចឹងទៅប្រពន្ធហ្នឹងមួយកោហ្នឹងរត់មកសេកអញ្ចឹង7ថ្ងៃ7យប់ញាតិធម៌យើងនិមិត្តនរុឲ្យប្រកាសទៅប្រងទៅកម្មហ្នឹងដល់អញ្ចឹងទៅនៅវត្តនៅចិត្តវត្តចេតពុនទៀតយើងមើលប៉ុន្តែព្រះអង្គសង្គ្រោះអត់បានណាបុគ្គលអត់មានបនិស័យអញ្ចឹងដល់អញ្ចឹងវិខនឹងឆ្ងល់ថាគោគាតកៈនឹងមានភ្ញៀវមានកម្មវិធីអីបានជាសម្លាប់ឮសំឡេងស្រែកហ្នឹងរហូតអញ្ចឹងតាំងពីសំឡេងគោគាតកៈហ្នឹងអ្នកសម្លាប់គោនឹងដាច់អណ្ដាតនឹងស្រែកដូចគោអញ្ចឹងគេស្ដាប់ទៅដូចគោអញ្ចឹងនិយាយបន្តយើងហើយធ្លាក់ទៅនរកបាត់ទៅរឿងអីរឿងជាប់ជាពាក់នឹងរស់ហ្នឹងយើងមើលសាហាវហើយរឿងអីតាក់ទងនឹងចិនតៈសូរកៈហ្នឹងណានៅក្នុងសភៅយើងក៏មានដែរប៉ុន្តែតែមើលបីដកខ្លួនឯងហ្នឹងណាយើងមើល share screen ទៅតាក់ទងនឹងរឿងចិនតៈសូរិកៈហ្នឹងនៅក្នុងអត្ថកថាហ្មងអានេះអត់ហើយញាតិបទយើងត្រូវរៀនមើលទៀតនៅពេលដែលខ្ញុំដាក់3ដកអត្ថកថាគឺ3ដកអត្ថកថាថ្មីឯងនេះតាក់ទងអត្ថកថាលេខ52ហ្នឹងរឿងចិនតៈសូរិកៈហ្នឹងយើងទៅមើល3ដកបល័យប្រែប៉ុន្តែទៅមើលអត្ថកថាវិញហ្នឹងលេខនៅក្នុងយមកៈវគ្គទី1ហ្នឹងគឺសំដែងពីចិនតៈសូរិកៈហ្នឹងឯងអ្នកសម្រាប់ជ្រូក55ឆ្នាំដែរឥឡូវទៅនរកបាត់ដែរហ្នឹងណាអញ្ចឹងដើម្បីចង់បានទ្រព្យអីហ្នឹងសម្រាប់ណាសម្រាប់ជ្រូកហើយគាត់ហ្នឹងញាតិធម៌យើងចេះគាត់សម្រាប់ជ្រូក
គាត់គាត់អត់ដូចយើងសម័យឥឡូវទេចាក់កអត់ទេគាត់ចាប់ជ្រូកនឹងមកគាត់យកឈើនឹងកល់មកហើយគាត់ដាំទឹកក្តៅគាត់ដាំទឹកក្តៅហើយយកទឹកក្តៅនឹងចាក់ចូលមាត់ទៅអាចអីហ្នឹងលាងស្អាតមិនចាំលាងពវៀនទេចេញតាមគូតមកវិញទាំងអស់របស់អីហ្នឹងអាចនោមអីហ្នឹងចេញតាមហ្នឹងចាក់ទឹកក្តៅចូលតាមមាត់ហ្នឹងជ្រូកហ្នឹងស្លាប់ទៅចេញតាមហ្នឹងហើយគាត់ឆ្លាតទៀតយកពពាត់មកយកឈើមកវាយសាច់ជ្រូកហ្នឹងទៅរៀងហើមទៅបានធ្ងន់ជាងមុនទៀតចេះចឹងបានសម្រាប់ជ្រូកហ្នឹងសាហាវដល់គាត់ហ្នឹងក៏អញ្ចឹងដែរហ្នឹងសម្រាប់ទៅដែរហ្នឹងទៅនរកបាត់ទៀតអញ្ចឹងទោសនៃការសម្រាប់ហ្នឹងគួរខ្លាចយើងបន្តយើងហើយមិនមែនដូចទៅសើទៅជ្រៅណាយើងបន្តយើងមិនមែនរាក់ទេយើងចង់ទៅស្ដាប់រឿងហ្នឹងយើងមើលខ្លួនឯងអញ្ចឹងបើគ្រាន់តែបរិភោគដើម្បីរស់ញាវធម៌យើងបើយើងបរិភោគដើម្បីរស់យើងនេះប្រាប់ខ្លួនឯងសិតតែអីប្រាប់តាក់ទងនឹងហើយបងគុណធាថាគោឃាតកៈហ្នឹងនៅម្ដុំហ្នឹងដែរតើយើងធម្មបទវាថាដូចគ្នាហ្នឹងណាខ្ញុំបានមើលចឹងបើយើងត្រឹមមករស់យើងថាងខ្ញុំបរិភោគដើម្បីអនុគ្រោះព្រហ្មចរិយធម៌ប្រយ័ត្នអត់អនុគ្រោះប្រយ័ត្នលើសអាហ្នឹងញាវធម៌យើងប្រយ័ត្នលើសអាហ្នឹងដល់លើសអាហ្នឹងបើចង់បានឆ្ងាញ់អាហ្នឹងមុំអត់អីទេអាហ្នឹងទៅទិញសាច់អីហ្នឹងដែលស្លាប់មកអត់អីទេប៉ុន្តែរហូតឆ្ងាញ់សម្រាប់សត្វទៀតកូនណាពីវឲ្យយើងមើលសង្រួមមើលកន្លែងហ្នឹងបើយើងត្រឹមតែបរិភោគដើម្បីរស់មិនគួរបៀតបៀនសត្វហ្នឹងដោយខ្លួនឯងទេនឹងប្រើអ្នកដតីនឹងសោះឡើងយើងគប្បីអីជាអ្នកដឹងប្រមាណក្នុងការបរិភោគក្នុងការបរិភោគភោជនហ្នឹងអញ្ចឹងបាននៅក្នុងសម័យពុទ្ធកាលហ្នឹងមានភិក្ខុមួយអង្គញាតិធម៌យើងឆាន់ចង្ហាន់ហ្នឹងឆ្ងាញ់ឆាន់ដល់ហល់ទៅមិនញាតិធម៌យើងមានដែរហល់អត់ហ្នឹងមកពីអត់មានការសង្រួមក្នុងការបរិភោគនឹងឯងមិនដាក់ដល់ហល់ហើយបើមហូបអត់ឆ្ងាញ់បងធីតាបើមហូបអត់ឆ្ងាញ់មើលទៅដាក់ហល់អត់បងធីតាបើមហូបនៅអត់ឆ្ងាញ់ដាក់ទៅហល់អត់មើលទៅអត់ទេលោកគ្រូអានោះទៅឲ្យឆ្ងាញ់ណាដូចតរេនអញ្ចឹងឆ្ងាញ់ទៅដាក់យកហល់មកវាចាស់ឯងវាឆ្ងាញ់ទៅដល់ពិខុមួយអង្គហ្នឹងលោកឆាន់ចង្ហាន់ឆ្ងាញ់ដាក់ទៀតហ្នឹងដល់ហល់ទៅវាភ្លើងធាតុដែលកើតពីកម្មហ្នឹងវាមកដុតអាហារដុតអត់កាយសគុតទៅអាហ្នឹងដោយសារឯឆាន់អត់ដឹងប្រមាណក្នុងភោជនញាតិធម៌យើងប្រយ័ត្នដាក់ជ្រុលអីទៅកុំដែរភ្លើងធាតុអត់ដុតនឹងជោគតែបាត់ខាងបានរៀនសតិប្បដ្ឋានហ្នឹងមកមើលសង្រួមផងណាកុំដាក់ជ្រុលពេកល្មមអញ្ចឹងនៅពេលដែលយើងបានស្ដាប់ណាយើងបានស្ដាប់តកតងនឹងប្រសូតនេះចប់ហើយយើងគួរពិចារណាមានស្មារតីញាតិធម៌យើងទទួលទាន35ហើយបកគោទទួលទានអាហារហ្នឹងដោយការកំណត់ថាជាធាតុក៏បានកំពុជាលីកំណត់ធាតុយើងទៅពីអាហារហ្នឹងមិនធៀបដីមិនចឹងចម្រើនចឹងក៏បានដែរហើយដោយការកំណត់ថាជាវិញ្ញាណធាតុក៏បានជាធម្មជាតិដឹងច្បាស់នៅរស់នេះក៏បានដែរការបរិភោគអាហារយើងណាហើយដោយយើងនៅពេលដែលយើងបរិភោគអាហារហ្នឹងដូចជាស៊ីសាច់កូនឯងក៏បានដែរមិននៅក្នុងអាហារតកតងនឹងកបលង្ការាហាអ្នកទាំងឡាយក៏បីយល់ឃើញដូចជាបុរសស្វាមីភរិយាហ្នឹងពីរអ្នកស៊ីសាច់កូនឯងមិនចឹងដល់អញ្ចឹងទៅលែងហ៊ានដាក់ជ្រុលហ្នឹងមែនអត់ហើយបរិភោគក៏លែងសូវហឺហ្មងដែរមិនចឹងទេប៉ុន្តែបើអត់បរិភោគដូចស៊ីសាច់កូនឯងហ្នឹងដាក់យកជ្រុបនេះបន្តគិតគូរកន្លែងហ្នឹងពិចារណាតាម3ច្រកហ្នឹងជាឧបាយណាជាឧបាយយើងមានឧបាយពិចារណាច្រើនដើម្បីកម្ចាត់បងគេថាឆន្ទរាគៈនៅក្នុងអាហារហ្នឹងអញ្ចឹងយើងមើលពិចារណាដោយធាតុយើងទៅពីអាហារបាយឬក៏សាច់ហ្នឹងជាធាតុដីមិនអញ្ចឹងក៏បានយើងកំណត់ដោយវិញ្ញាណធាតុជាធម្មជាតិដឹងច្បាស់នៅរស់នេះក៏បានកំណត់ដូចជាបុរសស្វាមីភរិយាស៊ីសាច់កូនឯងក៏បានអញ្ចឹងឆន្ទរាគៈហ្នឹងអត់កើតទេយល់អត់
ចឹងបានព្រះអង្គទ្រង់ប្រកាសសម្ដែងហ្នឹងមនីភិក្ខុទាំងឡាយសត្វឯណាដែលមិនធ្លាប់ជាមាតាមិនធ្លាប់ជាបិតាមិនធ្លាប់ជាបងប្អូនប្រុសបងប្អូនស្រីកូនប្រុសកូនស្រីសត្វនោះមិនងាយរកបានដោយការជាអង្វែងនេះអញ្ចឹងអាសត្វដែលយើងហូបបរិភោគហ្នឹងធ្លាប់ជាកូនយើងធ្លាប់ជាអីជាមាតាបិតាយើងឲ្យយើងហូបទាំងឆ្ងាញ់នេះយើងមើលអត់មានការសង្រួមនេះមិនទៅភ្លើនមកទៅហឹងទៀតនេះអញ្ចឹងគូកាត់គូកន្លែងហ្នឹងណាសេចក្តីនោះព្រោះហេតុអ្វីញាបធរយើងមើល share screen បន្តិចទៅហ្នឹងនៅក្នុងសភៅយើងមានហ្នឹងណាមិននៅណានៅក្នុងសភៅហ្នឹងសេចក្តីនោះព្រោះហេតុអ្វីមនាភិក្ខុទាំងឡាយសង្សារៈនេះមានទីបំផុតខាងដើមមិនប្រកបគឺទីបំផុតខាងដើមរបស់សត្វទាំងឡាយដែលមានអវិជ្ជាជារនាំងមានតណ្ហាជាចំណងអន្ទូទៅត្រាច់អង្គុតទៅមិនប្រកបឡើយមនាភិក្ខុទាំងឡាយព្រោះមនាភិក្ខុទាំងឡាយហេតុនេះអ្នកទាំងឡាយគួរដើម្បីនឿយណាយគួរដើម្បីធុញទ្រាន់គួរដើម្បីចិញ្ឆន់ក្នុងសង្ខារទាំងពួងដោយពិតនៅក្នុងបេដកអត្ថកថាលេខ21មាតុសូត្រទី4ជាដើមនឹងទំព័រ161 164ដល់អញ្ចឹងបានថាសត្វណាដែលមិនធ្លាប់ជាមាតាបិតាបងប្អូនប្រុសបងប្អូនស្រីកូនប្រុសកូនស្រីសត្វនោះមិនងាយរកបានទេដោយការជាអង្វែងនេះអញ្ចឹងដែលសត្វដែលយើងបរិភោគទាំងអស់សុទ្ធតែធ្លាប់ជាកូនយល់ទេធ្លាប់ជាមាតាបិតាអញ្ចឹងបានព្រះអង្គសម្ដែងនៅក្នុងអាហារវគ្គហ្នឹងណាការបលង្ការអាហារហ្នឹងអ្នកទាំងឡាយគាត់បីយល់ឃើញដូចជាស្វាមីភរិយា2នាក់ហ្នឹងណាស៊ីសាច់កូនហ្នឹងដោយសារតែសត្វទាំងអស់ហ្នឹងធ្លាប់ជាកូនធ្លាប់ជាមាតាបិតាយើងហ្នឹងដែរអញ្ចឹងគួរសង្រួមវិញអត់គួរណាអត់ត្រូវភ្លើតភ្លើនទៀតទេយើងហ៎អញ្ចឹងបានកន្លែងហ្នឹងត្រូវយល់ដឹងចំណុចហ្នឹងណាញាបធរយើងចឹងមានអីសួរបន្តិចទៅដូចជាមានអីសួរនេះហ្នឹងមានអីសួរបន្តិចសិនណាហ្នឹងចឹងបានយើងសង្រួមទាំងអស់គ្នាពេញចិត្តនឹងការសង្រួមអត់ហ្នឹងឥឡូវបើថាកំណត់អីមិនបានកំណត់វិញ្ញាណធាតុជាធម្មជាតិដឹងច្បាស់នៅរស់បើមិនចឹងទេកំណត់ទៅលើធាតុបើមិនចឹងទេដូចគេថាស្វាមីភរិយាបរិភោគស៊ីសាច់កូនឯងដែរប៉ុណ្ណេះរាគៈចប់ហើយតើលោកពូជាលេជំរាបសួរលោកគ្រូនិងក្រុមញាតិទាំងអស់ខ្ញុំអត់មាននោះអីទេគ្រាន់ចង់ចូលរួមពាក់ព័ន្ធជាមួយនឹងការសង្រួមនឹងហើយនឹងការពិចារណាទៅលើដោយលោកគ្រូបានលើកឡើងពីការធ្វើនៅទុច្ចរិតកម្មតាមកាយកម្មអីហ្នឹងទៅលើការសម្លាប់សត្វដើម្បីរស់នៃការឆ្ងាញ់អីហ្នឹងគឺតបថ្ងៃនេះគឺសង្រួមបានច្រើនហើយដូចជានៅក្នុងដោយសារយើងដឹងថាសាច់បរិសុទ្ធ3យ៉ាងលោកគ្រូបាទនៅក្នុងហ្នឹងគឺដូចជាហៅដូចថ្ងៃមុនអញ្ចឹងដូចជាមានបានគេឲ្យមន់ណាមន់ដែលគេយកមកមន់គេធ្វើហើយអស់ប៉ុន្តែគាត់ថាយើងបណ្ដាគេធ្វើនេះគេធ្វើសម្ដៅសម្រាប់យើងមកអញ្ចឹងដល់ពេលយើងដឹងថាធ្វើសម្ដៅសម្រាប់យើងអញ្ចឹងនៅក្នុងសាច់បរិសុទ្ធ3យ៉ាងហ្នឹងគឺអាហ្នឹងយើងគួរតែវាហើយអញ្ចឹងយើងអត់ទទួលដែរហ្នឹងចង់ទាញមកវិញថាយើងកំណត់ដឹងយើងត្រូវសម្រួមទាំងអស់នៅចំណុចទាំងអស់ហ្នឹងបាទតោះចូលរួមប៉ុណ្ណឹងគ្រូអរគុណបាទសាធុដោយសេចក្តីជ្រះថ្លាហ្នឹងចំពោះភិក្ខុគឺដាច់ខាតមកត្រូវអាបត្តិណាប៉ុន្តែបើចំពោះកុហកយើងអត់ទេប៉ុន្តែបើយើងបដិបត្តិបានល្អហ្នឹងណាខ្ញុំសិក្សាមកចំពោះកុហកហ្នឹងគឺព្រះអង្គអត់បញ្ញត្តិទេបញ្ញត្តិចំពោះភិក្ខុឧទ្ទិស3យ៉ាងប៉ុន្តែយើងហ្នឹងក៏គួរដែរបដិបត្តិបានល្អបើអ្នកណាឧទាហរណ៍បងធីតាអញ្ចឹងថាលោកគ្រូទៅលេងធ្វើមន់ចាំទទួលលោកគ្រូអាកមន់អីកូននេះលោកគ្រូដឹងអត់ហ៊ានហូបទេណាអញ្ចឹងអីណាអត់ទេអាហ្នឹងឧទ្ទិសឲ្យយើងណាយល់ទេអញ្ចឹងមិនយើងគួរវិចារកន្លែងហ្នឹងតែញាតិធម៌យើងអត់អញ្ចឹងទេលោកគ្រូទៅផ្ទះអីហ្នឹងស្រួលហ្នឹងណាមិនធ្វើមន់ទុកចាំលោកគ្រូទេហ្នឹងណាតែកតិអាចារ្យស្រាប់ណាមើលទៅ
មិនតើលោកគ្រូសង្ស័យគ្នាយើងព្រោះលេខសម្រាប់សត្វទេមែនអត់យ៉ាងបានយើងមើលអ្នកខ្លះអត់អញ្ចឹងបានយើងចាប់ចំណុចហ្នឹងឲ្យបានចំណុចទី1យើងត្រូវដឹងថាយើងរងថ្ងៃគឺនៅចង់ឆ្ងាញ់ដែរជាប់ជាពាក់នឹងរស់ដែរប៉ុន្តែត្រូវមានបទពិចារណាហើយបើថាយើងនៅចង់ឆ្ងាញ់ដែរប៉ុន្តែកុំប្រព្រឹត្តនៅទុច្ចរិតយល់ទេកុំគ្រាន់ចង់ឆ្ងាញ់តែសម្រាប់សត្វហ្នឹងអត់គួរអាហ្នឹងអាចជាប់បានប៉ុន្តែទៅហៅមើលហ្នឹងណាអត់មានសញ្ញោបោះដុំដៃអីកៅគេហ្នឹងក៏បានដែរហ្នឹងឥឡូវស្រួលហើយលោកគ្រូនៅផ្សារគេមានលក់ស្រាប់ស្រាប់លោកគ្រូយើងដើរទៅឃើញចាក់ទិញត្មងស្រួលហ្នឹងហើយអញ្ចឹងណាចឹងបានយើងគួរដែរគួរយល់កន្លែងហ្នឹងឲ្យមែនតើចឹងយើងស្ដាប់សូត្រមួយទៀតណាតើបងផៃណយមានអីសួរបន្តិចហ៎ជំរាបសួរលោកគ្រូជំរាបសួរធម្មយាទាំងអស់លោកគ្រូខ្ញុំចង់បញ្ជាក់កន្លែងនេះតកតងជាមួយនឹងពេលអ្នកបានទទួលអាហារហើយយើងមានការមានស្មារតីពិចារណាដោយលោកគ្រូដាក់ក្នុងនេះថាកំណត់ដឹងដោយការកំណត់ដឹងថាជាធាតុក៏បានដោយការកំណត់ដឹងនៃវិញ្ញាណធាតុក៏បានអញ្ចឹងកន្លែងការកំណត់ដឹងនៃធាតុហ្នឹងយើងគិតចូលទៅក្នុងកាយយានុបស្សនាហើយលោកគ្រូហ្នឹងហើយនឹងអញ្ចឹងបានដូចខ្ញុំបាទវាមិនទាន់សំដែងវាអស់ណាអញ្ចឹងបានការបរិភោគអាហារហ្នឹងសំបីយើងធ្វើសេចក្តីដឹងខ្លួនក្នុងការបរិភោគក៏នៅក្នុងកាយាដែរហ្នឹងណាបងធ្វើនៅសេចក្តីដឹងខ្លួនក្នុងការបរិភោគភោគជនហ្នឹងផឹកទឹកពពាស៊ីហ៎បងមិននៅក្នុងសម្បជញ្ញៈពពៈកាយានុបស្សនាសតិប្បដ្ឋានបើពិចារណាទៅលើធាតុក៏បានដែរនៅក្នុងធាតុតោមនសិការៈពពៈហ្នឹងដែលខ្ញុំចង់និយាយវាបានច្រើនហើយបើនៅក្នុងពិចារណានៅក្នុងចិត្តតានុបស្សនាសតិប្បដ្ឋានពិចារណាជាវិញ្ញាណធាតុនេះជាធម្មជាតិដឹងច្បាស់នៅរស់នេះនឹងឯងហ្នឹងពេលបរិភោគណាអញ្ចឹងពេលយើងបរិភោគដឹងរស់អីក៏ជាវិញ្ញាណធាតុហ្នឹងណាហើយបើយើងទៅតាក់ទងនឹងយើងធ្លាប់រៀនទៅគឺការបលង្ការាហារហ្នឹងមិនដូចជាស្វាមីភរិយា2នាក់ហ្នឹងស៊ីសាច់កូនឯងធ្វើដំណើរផ្លូវឆ្ងាយយើងធ្លាប់ស្ដាប់សូត្រហ្នឹងក៏បានអញ្ចឹងដល់យើងពិចារណាទៅវាឆន្ទរាគៈវាដោះរបូតយល់ហើយបងប៉ុន្តែបើអត់អញ្ចឹងទេបឹបម្ចាស់ទៀតហ្នឹងហើយតាំងហល់បើសិនយើងដាច់ខ្យល់ទៅហូបនឹងចប់ហើយយើងគេថាងាប់ហើយសាវៈព្រះអង្គនេះអត់មានសង្រួមទេហ្នឹងមើលទៅសង្រួមខ្លះហើយហ្មងហ្នឹងណាលោកគ្រូសូមបញ្ជាក់កន្លែងកំណត់ដឹងនៅវិញ្ញាណធាតុដែលដឹងច្បាស់នៅរូបក៏បានហ្នឹងលោកគ្រូថាចូលចិត្តតានុបស្សនាហ្នឹងហើយចូលចិត្តតាយើងកំណត់យ៉ាងម៉េចលោកគ្រូយើងកំណត់យ៉ាងម៉េចបើយើងកំណត់ទៅនឹងចាំយើងចូលវិធីមួយទៀតបានបញ្ជាក់ច្បាស់នៅក្នុងគេហៅថាជីវហាវិញ្ញាណដែលដឹងច្បាស់នៅរស់ហ្នឹងគឺជាចិត្តប្រាចារាគៈហ្នឹងណាអញ្ចឹងកំណត់ចិត្តហ្នឹងវិញហ្នឹងណាវានៅក្នុងវិធីទី2ហ្នឹងណាចាំយើងទៅដល់នោះយើងពិចារណាទៅទៀតអរគុណលោកគ្រូនៅក្នុងចិត្តតាតើបងធីតាមានអីដែរលោកគ្រូសុំសួរនៅពាក្យមួយម៉ាត់ដែលថាអីគេច្បោះពេលនិយាយអំពីសត្វអណ្ដើកដែលថាអីគេងើបអីហ្នឹងគេច្បោះនឹមហ្នឹងដូចបើយើងនិយាយទៅវាច្បោះនឹមហ្នឹងយើងវាខ្លះទៅសម័យឥឡូវវាពិបាកទៀតប៉ុន្តែបើបងដូចតែឃើញគេនៅការីរុំហើយបងគេទៅការីរុំការកម្រងផ្កាគេដាក់លើក្បាលណាប្រហែលប៉ិនក្បាលអណ្ដើកប៉ុណ្ណឹងហ្នឹងគេបោះច្បោះហ្នឹងទៅឈើលក្ខណៈឈើប៉ុន្តែអណ្ដែតលើផ្ទៃមហាសមុទ្រហ្នឹងអណ្ដែតទៅមកប៉ិនក្បាលអណ្ដើកហ្នឹងឲ្យអណ្ដើកហ្នឹងងើបមកចំយល់ហើយបងហ្នឹងក្នុងន័យអញ្ចឹងអាច្បោះហ្នឹងឈើឯងប៉ុន្តែវាប៉ិនក្បាលអណ្ដើកហ្នឹងច្បោះនឹមហ្នឹងប៉ុណ្ណឹងអញ្ចឹងចង់និយាយថាឲ្យអណ្ដើកហ្នឹងងើបមកឲ្យចំច្រកហ្នឹងហ្នឹងហើយមើលឈើហ្នឹងអណ្ដែតពេញសមុទ្រហ្នឹងណាហើយ100ឆ្នាំអើបក្បាលមកម្ដងយើងក៏សប្បាយមិនងាយលោកគ្រូចាអរគុណច្បោះនៅតែរុនបែរជាធំជាងតែប៉ិនមេជើងយើងវាមិនងាយហ្នឹងហើយបើទៅនោះវាមិនងាយមកវិញទេអញ្ចឹងបានលោកគ្រូចេះប្រាប់ឲ្យយើងព្យាយាមរៀននៅក្នុងព្រះសទ្ធម្មទៅដំណើរយើងឲ្យតែនៅក្នុងព្រះសទ្ធម្មមានតែ2ឯងញាតិធម៌យើងឋានសួគ៌និងព្រះនិព្វានហើយបើចេញអសទ្ធម្មអត្តនីទេញាតិធម៌យើងលោកគ្រូគាត់ចង់ប្រាប់អសទ្ធម្មគឺអត្តនីបើព្រះសទ្ធម្មតនីហើយយើងរៀនព្រះសទ្ធម្មអញ្ចឹងតែតនី
ទេវតាយើងហ្នឹងតែហ្នឹងអញ្ចឹងយើងស្ដាប់ទៅមុខតិចទៀតយើងបាត់មានអីសួរទេន័យនេះហ្នឹងអញ្ចឹងយើងចេះថាស្រាប់ទៅធ្វើការជំនួសអញ្ចឹងបានយើងស្ដាប់នៅក្នុងរឿងព្រះពោធិយើងវាច្រើនតអត់ថាធ្វើការមួយមកទីផឹកអីផ្ទះអញ្ចឹងយើងមើល share screen ញាបធម៌យើងប្រយ័ត្នសំឡេងបន្តិចហ្នឹងអញ្ចឹងនៅក្នុងរឿងព្រះពោធិកុត្តទេសៈថេហ្នឹងណាអញ្ចឹងយើងក៏ទៅមើលនៅក្នុងដែរប៉ុន្តែអានេះខ្ញុំបាត់ screen យកមកហ្នឹងឃើញអានេះតាក់ទងនឹង3ដបបាលីប្រែការមិនទាន់មាន3ដកអត្ថកថាហ្នឹងគឺ3ដកទៅផ្សេងអត្ថកថាផ្សេងទៅមើលអត្ថកថាហ្នឹងនៅកពីមួយទៀតអញ្ចឹងឲ្យចេញអត្ថកថាលេខហ្នឹងគឺទៅយកអត្ថកថាសុទ្ធយកមកចិត្តវៈទី3ទំព័រ64ដល់71នេះគឺយកមក64ហ្នឹងឃើញទេអត្ថកថាចិត្តវៈនេះអញ្ចឹងយើងស្ដាប់រឿងហ្នឹងបន្តិចទៅហ្នឹងរឿងព្រះពុទ្ធទេកុត្តទេសៈតថេព្រះសាស្តាការប្រថាប់នៅក្នុងក្រុងសាវត្ថីទ្រង់ប្រារព្ធព្រះថេរៈមួយរូបព្រះនាមថាពុទ្ធេកុត្តទេសៈតថេត្រាស់ព្រះធម្មទេសនានេះថាអចរាំងវត្តតយ៉ាងកាយោអោណោមិនយូរប៉ុន្មានទេកាយនេះជាដើមដែលលោកធ្លាប់អសូរទៅលោកគ្រូអត់ស្អីជំនាញទៀតញាតិធម៌យើងចឹងយើងស្ដាប់ប្រពរឿងនឹងសិនបានឮថាកុលបុត្រអ្នកក្រុងសាវត្ថីម្នាក់ស្ដាប់ធម៌មីកថាក្នុងសំណាក់របស់ព្រះសាស្តាថ្វាយជីវិតក្នុងព្រះសាសនាអញ្ចឹងគាត់ស្ដាប់ទៅជ្រះថ្លាថ្វាយជីវិតមកនឹងបានឧបសម្បទាហើយបានឈ្មោះថាទេសៈថេអញ្ចឹងឈ្មោះគាត់ទេសៈថេដំបូងការកន្លងទៅរោគបានកើតឡើងក្នុងរាងកាយរបស់លោកពងទាំងឡាយប្រមាណពុនក្របស្ពៃផុសឡើងវាធំឡើងដោយលំដាប់ប្រមាណពុនក្របសណ្ដែកបាយអញ្ចឹងមុនដំបូងពុនក្របស្ពៃយូរៗទៅធំទៅពុនក្របសណ្ដែកបាយប្រមាណពុនក្របសណ្ដែកខ្មៅប្រមាណពុនក្របស្ពៃចាប់តាមធំទៅប្រមាណពុនផ្លែកន្ទួតព្រៃប្រមាណពុនផ្លែភ្នៅហើយក៏បែកអញ្ចឹងពុនផ្លែភ្នៅនឹងធំណាយើងធ្វើណារាងកាយទាំងអស់ដូចជាប្រហោងតូចនាមរបស់លោកក៏បានកើតឡើងថាព្រះពុទ្ធេកុត្តទេសៈថេព្រះទេសៈថេអ្នកមានកាយស្អុយឈ្មោះលោកនោះដោយសារឡើងនោះដោយសារមុនដំបូងឈ្មោះព្រះទេសៈនឹងទេប៉ុន្តែដល់លោកមានកាយស្អុយទៅបានឈ្មោះព្រះទេសៈថេអ្នកមានកាយស្អុយនឹងតែម្ដងឈ្មោះឡើងហ្នឹងតមកក្នុងការដតីឆ្អឹងរបស់លោកក៏បាក់លោកជាអ្នកដែលនរណាបដិបត្តិមិនបានអញ្ចឹងអ្នកណាក៏មើលមិនកើតដែរវាស្អុយសម្ពុតស្លៀកនិងសម្ពុតមិនដប់ប្រឡាក់ដោយខ្ទុះនឹងឈាមដល់វាបែកខ្ទុះបែកឈាមហើយមានសភាពដូចក្រឡាសំណាញ់ទាំងបែកខ្ទុះបែកឈាមដូចក្រឡាសំណាញ់យើងចន្លោះហ្នឹងពួកភិក្ខុជាសទ្ធាវិហារិកៈជាដើមអញ្ចឹងអ្នកបម្រើរបស់លោកអីហ្នឹងណាมันអាចនឹងបដិបត្តិបានទើបនាំគ្នាលះបង់លោកអញ្ចឹងរត់ចោលលោកមកវាស្អុយលោកជាអ្នកមិនមានទីពឹងដេកងើបលែងរួចក៏ធម្មតាថាព្រះពុទ្ធទាំងឡាយទ្រង់រមែងមិនលះបង់ការប្រមាថមើលលោកអស់ការពីវិរៈគឺក្នុងការចិត្តភ្លឺការទ្រង់ប្រមាថមើលលោកអញ្ចឹងពេលកិច្ចពុទ្ធកិច្ចព្រះអង្គហ្នឹងពេលចិត្តភ្លឺហ្នឹងព្រះអង្គប្រមាថមើលសត្វលោកហើយទ្រង់ប្រមាថមើលផ្ដើមអំពីកណ្ដាប់មាត់ចក្រវាឡធ្វើព្រះញាណឲ្យសំដៅត្រង់មកព្រះគុណកុដអញ្ចឹងព្រះអង្គបញ្ជូនញាណប្រមាណពីកណ្ដាប់ចក្រវាឡហ្នឹងមកប្រគុណកុដព្រះអង្គការទ្រង់ប្រមាណមើលវេលាល្ងាចទ្រង់ប្រមាណមើលផ្ដើមពីព្រះគុណកុដ
ធ្វើព្រះញាណឲ្យសម្ដៅត្រង់ចេញទៅខាងក្រៅគឺទៅកណ្ដាប់ចក្រវាឡវិញហ្នឹងណាពេលល្ងាចណាសម័យនោះព្រះពុទ្ធេគុតតទេសថេប្រកបហើយក្នុងសំណាញ់គឺព្រះញាណរបស់ព្រះមានពភាកព្រះសាស្តាទ្រង់ឃើញឧបនិស្ស័យនៃព្រះអរហន្តរបស់ទេសភិក្ខុព្រះអង្គប្រមាមើលទៅឃើញថាភិក្ខុហ្នឹងនឹងបានជាព្រះអរហន្តហ្នឹងទ្រង់ព្រះតម្រិះថាភិក្ខុនេះត្រូវពួកសទ្ធាវិហារិកៈជាដើមលះបង់ចោលហើយឥឡូវនេះលោកវាតថាគតចេញហើយក៏មិនមានទីពឹងដតីដូច្នេះក៏ស្ដេចចេញចាកក៏ស្ដេចយាងចេញចាកព្រះគុណកុដដូចស្ដេចត្រាច់ចរិតក្នុងវិហារស្ដេចយាងទៅកាន់រូងភ្លើងទ្រង់លាងឆ្នាំងដាក់ទឹកអញ្ចឹងព្រះអង្គលាងឆ្នាំងដែរញាតិបទឲ្យយើងព្រះសម្មាសម្ពុទ្ធនៃយើងលាងឆ្នាំងដាក់ទឹកលើកឡើងកាន់ចង្ក្រានការទ្រង់រងចាំឲ្យទឹកក្តៅអញ្ចឹងព្រះអង្គដាំទឹកណាការប្រថាប់ឈរនៅក្នុងរោងភ្លើងនោះឯងទ្រង់ជ្រាបទឹកក្តៅហើយស្ដេចទៅចាប់ចុងក្រែព្រះទេសភិក្ខុដេកក្នុងការនោះពួកភិក្ខុនោះក្រាបទូលថាសូមព្រះអង្គស្ដេចយាងចេញទៅព្រះអង្គពួកខ្ញុំព្រះអង្គនឹងលើកហើយជួយគ្នាលើកក្រែនាំទៅកាន់រោងភ្លើងព្រះសាស្តាទ្រង់ឲ្យនាំទឹកមកទ្រង់ចាក់ទឹកក្តៅដាក់ហើយទ្រង់ត្រាស់ប្រាប់ភិក្ខុទាំងនោះឲ្យផ្លាស់យកសម្ពុតដណ្ដប់របស់លោកចេញឲ្យបោកនឹងទឹកក្តៅព្រោះកាយលោកនឹងចីវរអីហ្នឹងសង្គាដីអីហ្នឹងវាដោយខ្ទុំនឹងអស់ហើយឲ្យ5ថ្ងៃលំដាប់នោះព្រះសាស្តាប្រថាប់ឈរនៅក្នុងទីចិត្តលោកទ្រង់ស្រោចរាងកាយនោះឲ្យសើមដោយទឹកក្តៅអ៊ុនទ្រង់ដុសរាងកាយរបស់លោកឲ្យលោកងូតទឹកហាងអញ្ចឹងព្រះអង្គគេថាស្រង់ទឹកឲ្យភិក្ខុនឹងមានបុណ្យដែរយើងមើលហើយយើងមើលយើងគិតមើលអញ្ចឹងបានយើងស្ដាប់ទៅជ្រះថ្លានៅបតីមហាករណាយើងមើលភិក្ខុវាស្អុយរត់ចោលអស់លេងព្រះអង្គទៅយើងគិតមើលបតីព្រះអង្គប៉ុណ្ណាយើងមើលរត់ចោលអស់លេងវាស្អុយពេកគេនៅមិនបានព្រះអង្គទៅអញ្ចឹងទៅបើមានភិក្ខុផ្សេងហ្នឹងប្រាប់ថាទុកឲ្យគេធ្វើហ្នឹងយើងមើលព្រះសាស្តានៃយើងទៅធ្វើអញ្ចឹងអ្នកដើរតាមព្រះអង្គចប់ហើយពេលហ្នឹងណាយើងគួរកាត់គូកន្លែងហ្នឹងយើងមើលបតីព្រះមហាករណារបស់ព្រះអង្គប៉ុណ្ណាយើងគិតមើលអញ្ចឹងក្នុងទីបំផុតនៃការងូតទឹករបស់លោកសម្ពុតដណ្ដប់ក៏ស្ងួតហើយពេលនោះព្រះសាស្តាទ្រង់ឲ្យលោកដណ្ដប់សម្ពុតនោះទ្រង់ក៏បោកសម្ពុតកាសាវៈដែលលោកស្លៀកដោយទឹកហើយឲ្យ5ថ្ងៃការនោះការទឹកត្រង់កាយរបស់លោកស្ងួតសម្ពុតដណ្ដប់នោះក៏ស្ងួតអញ្ចឹងមានន័យថាសម្ពុតដែលយកទៅបោក5ថ្ងៃហ្នឹងវាស្ងួតដែរហ្នឹងលោកស្លៀកសម្ពុតកាសាវៈមួយផ្ទាំងដណ្ដប់សម្ពុតកាសាវៈមួយផ្ទាំងជាអ្នកមានរាងកាយស្ងប់ចិត្តមានអារម្មណ៍តែមួយដេកលើក្រែហើយអញ្ចឹងព្រះអង្គដឹងថាលោកនឹងឈឺធ្ងន់អញ្ចឹងហើយបើអត់មុជទឹកអត់ផ្លាស់ស្អីស្អីនឹងអត់មុជទឹកឲ្យទេអត់តិចទេកាយនឹងវាអត់ស្ងប់ចិត្តនឹងក៏អត់ស្ងប់ដែរអញ្ចឹងទៅព្រះអង្គគេថាស្រង់ទឹកឲ្យភិក្ខុនឹងទៅបានមុជអីអញ្ចឹងទៅអញ្ចឹងទៅកាយនឹងវាស្ងប់អញ្ចឹងទៅវាអត់សូវឈឺអញ្ចឹងណាដល់ចិត្តនឹងក៏វានៅអារម្មណ៍តែមួយដេកលើក្រែហើយព្រះសាស្តាប្រថាប់នៅទីខាងលើសីសៈរបស់លោកអញ្ចឹងនៅលើក្បាលលោកឈរនៅលើក្បាលលោកមិនឈរនៅលើក្បាលមានន័យថាហ្នឹងញាតិបទយើងចាំស្ដាប់ច្រឡំហ្នឹងមានន័យថាក្រែអញ្ចឹងទៅក្បាលលោកទៅខាងហ្នឹងព្រះអង្គឈរនៅលើហ្នឹងនៅហ្នឹងហើយសម្ដែងធម៌មិនឈរលើក្បាលមនុស្សទេចង់ប្រាប់ចឹងណាមិនសូវយើងស្ដាប់មិនយល់ឈរលើក្បាលក្រែហ្នឹងហើយហ្នឹងណាត្រាស់មនីភិក្ខុកាយរបស់អ្នកនេះ
ការវិញ្ញាណទៅប្រះហើយរកឧបការៈមិនបាននឹងដេកស្ដុកស្ដឹងលើផែនដីដូចជាអង្កាត់អស់ដូច្នេះទើបត្រាស់ព្រះគាថានេះថាអចរੰវត្តយ៉ាងកាយោបតវੰអតិសេសតេឈុទ្ធោអបេតវិញ្ញាណោនិរដ្ឋังវកកលឹងកកលឹងកលងាំងអីណាតនទៅវៈហ្នឹងកលឹងករ៉ាំងពីពូកលឹងការាំងហ្នឹងអញ្ចឹងក្នុងបទបាលីហ្នឹងញាតិធម៌យើងហ្នឹងបើលោកក្មេងៗនេះសូត្រខ្ញុំបាទធ្លាប់លើសូត្ររ៉ាយតែលោកគ្រូសូត្រអត់ចាញ់ទេហ្នឹងលោកគ្រូបកែបញ្យល់ហ្នឹងណាអញ្ចឹងអោណមិនយូរប៉ុន្មានពេលតាកាយនេះមានវិញ្ញាណទៅប្រះគេយកទៅដុតចោលហើយមុខជានឹងដេកស្ដុកស្ដឹងលើផែនដីដូចជាអង្កាត់អស់រកប្រយោជន៍គ្មានអញ្ចឹងមិនកាយនេះកាលណាដែលវិញ្ញាណនឹងប្រះទៅហើយណាអញ្ចឹងបាននៅក្នុងវេទនាវិញ្ញាណនឹងទៅហើយវាយលែងស្រែកមកទុក្ខវេទនានឹងលែងមានដោយសារវិញ្ញាណនឹងប្រះទៅហើយគេនឹងយកទៅដុតយកទៅចោលផុតហើយមុខជានឹងដេកស្ដុកស្ដឹងលើផែនដីដូចជាអង្កាត់អស់រកប្រយោជន៍គ្មានកាយនេះអន់ជាងអស់ទៀតណាញាតិបធរយើងបើអស់គេយកដាំបាយបានតែខ្មោចនេះគេយកអន់ជាងអស់ទៀតណាអញ្ចឹងសួរថាព្រះអង្គប្រកាសសច្ចធម៌ព្រះអង្គសម្ដែងធម៌នឹងហេតុអីបើគាត់អាចត្រាស់ដឹងដល់ព្រះអរហន្តញាតិបធរយើងអញ្ចឹងយើងដឹងបាត់ហើយតកតងនឹងព្រះអង្គទ្រង់ប្រកាសសម្ដែងនៅក្នុងកាយានុបស្សនាសតិប្បដ្ឋានកាយហ្នឹងយើងមើលជារបស់អីជារបស់ដែលមិនល្អជារបស់មិនស្អាតយើងមើលដែលព្រះអង្គចងគាថាខាងលើយើងមើលតកតងនឹងព្រះអង្គសម្ដែងហ្នឹងឃើញទេកាលណាដែលវិញ្ញាណនឹងប្រះទៅហើយណាកាយរបស់អ្នកនេះការវិញ្ញាណទៅប្រះហើយរកឧបការៈមិនបាននឹងដេកស្ដុកស្ដឹងលើផែនដីដូចជាអង្កាត់អស់រកប្រយោជន៍គ្មានអញ្ចឹងការពីមុនហ្នឹងគាត់នៅជាប់ជាពាក់នឹងកាយហ្នឹងដល់ព្រះអង្គសម្ដែងថាកាយហ្នឹងក៏កាលណាវិញ្ញាណប្រះចាស់ទៅហើយណាអត់ប្រយោជន៍ហើយដូចកាត់អស់រកប្រយោជន៍គ្មានអញ្ចឹងអាមុនដំបូងគាត់នេះមានឆន្ទរាគៈជាប់ជាពាក់នៅក្នុងកាយហ្នឹងដល់ព្រះអង្គសម្ដែងអញ្ចឹងទៅឃើញថាកាយនេះបើវិញ្ញាណប្រះចាស់ទៅគាត់លែងអាឡោះអាល័យជាមួយកាយនេះឃើញទេគាត់ឃើញកាយតាមសេចក្តីពិតនេះហ្នឹងណាឃើញថាកាយនឹងមិនទៀងទេក៏កាលណាវិញ្ញាណប្រះចាក់ទៅហើយរកប្រយោជន៍គ្មានទេដូចកាត់អស់រកប្រយោជន៍គ្មានអញ្ចឹងដល់អញ្ចឹងទៅគាត់ដកឆន្ទរាគៈចេញពីកាយហ្នឹងឃើញទេឃើញកាយតាមសេចក្តីពិតបានអីបានញាតបរិញ្ញាឃើញកាយនឹងមិនទៀងបានតេរណបរិញ្ញាដល់អាសេចក្តីជាប់ជាពាក់មួយកាយហ្នឹងបានអីបានព្រះនិព្វានអញ្ចឹងគេរត់ទៅអញ្ចឹងញាតិពធយើងនេះព្រះអង្គសម្ដែងនៅក្នុងកាយាហ្នឹងអតិបាយគាថាបណ្ដាបទទាំងនោះបទថាអចរੰវត្តយៈវត្តៈមិនយូរប៉ុន្មានណជាដើមសេចក្តីថាភិក្ខុការមិនយូរប៉ុន្មានឡើយកាយនេះនឹងដេកស្ដោកស្ដឹងលើផែនដីគឺដេកលើផែនដីដែលសត្វដេកហើយដោយការដេកជាប្រកដីនេះបទថាឈុទ្ធោត្រូវបុគ្គលបោះបង់ចោលព្រះសាស្តាទ្រង់សម្ដែងក្នុងអត្ថាកាយនេះត្រូវបោះបង់ហើយគឺនឹងដេកមានសភាពទទេកាយនឹងក៏កាលណាដែលវិញ្ញាណនឹងប្រះចានេះព្រោះមានវិញ្ញាណទៅប្រះដូចជាអវ័យនិវត្ថੰវៈកអានអត់ត្រួយទេកន្លែងហ្នឹងញាតិថយអាដល់កន្លែងហ្នឹងបាទអានហ្មងហ្នឹងនិរដ្ឋังវកលឹងករ៉ាំងលោកគ្រូហ្នឹងហើយអញ្ចឹងបានដូចជាអង្កាត់អស់រកប្រយោជន៍គ្មានអញ្ចឹងបានកាយហ្នឹងដល់គាត់គិតអញ្ចឹងទៅក៏ដោះកាយជាប់ជាពាក់នឹងកាយហ្នឹងឯងអธิบายថាដោយអង្កាត់អស់ដែលគ្មានឧបការៈមិនមានប្រយោជន៍ពិតហើយពួកមនុស្សដែលមានសេចក្តីត្រូវការដោយតពៈសំយរៈចូលទៅកាន់ព្រៃហើយ
កាប់ឈើត្រង់ដោយសន្តាននៃដើមត្រង់នៃឈើត្រង់ឈើកោងដោយសន្តាននៃឈើកោងកាន់យកជាតពៈសម្ភារៈតែកាត់ឈើមានប្រហោងឈើពុកឈើមិនមានក្លឹមឈើដែលកំពីងកំពកដល់សេះមានតែឈើនឹងប្រហោងវាអត់មានក្លឹមទេហ្នឹងណាដូចដើមលហុងអញ្ចឹងញាតិបធរយើងប្រហោងកដាដូចដើមចេកអីហ្នឹងអត់ត្រូវក្លឹមឃើញទេចោលក្នុងព្រៃនោះឯងមនុស្សពួកដតីអ្នកមានសេចក្តីត្រូវការដោយតពៈសម្ភារៈមកហើយឈ្មោះថាប្រាថ្នាកាន់យកកំណាត់ឈើដែលចោលនោះរមែងមិនមានន័យថាឈើនឹងវាប្រហោងវាអត់ប្រយោជន៍អ្នកត្រូវការឈើគេមិនយកដែរមនុស្សពួកនោះពិនិត្យមើលឈើនោះហើយរមែងកាន់យកឈើដែលមានឧបការៈដល់ខ្លួនតែប៉ុណ្ណោះតែឈើប្រហោងអត់ក្លឹមនឹងគេអត់យកទេឈើក្រៅពីនោះរមែងជាឈើសង្កត់លើផែនដីតែម្យ៉ាងតែឈើនោះគប្បីជាឈើដែលនរណាអាចនឹងធ្វើជាជើងក្រែកឬជាឈើច្រត់ឬថាតាំងជាបន្ទះក្តារដោយរបាយនោះបានចំណែកថាបណ្ដាចំណែក32ក្នុងអត្តភាពនេះអាការៈទាំង32ណាសំបីចំណែកណាមួយឈ្មោះថាចូលជារបស់ដែលនឹងគប្បីកាន់យកបានដោយអំណាចនៃឧបករណ៍វត្ថុមានជើងក្រែជាដើមអញ្ចឹងអាការយើងអាសក់នឹងទៅធ្វើជើងក្រែក៏ធ្វើមិនកើតដែរញាតិធម៌យើងអាថ្មិញហ្នឹងក៏ដូចគ្នាដែរយកធ្វើជើងក្រែក៏មិនកើតដែរកាយយើងនឹងអាការៈទាំង32ហ្នឹងធ្វើអីក៏មិនកើតដែរឬដោយមុខជាឧបការៈយ៉ាងដតីរមែងមិនមានកាយនេះការវិញ្ញាណទៅប្រះហើយមិនយូរប៉ុន្មានក៏នឹងត្រូវដេកលើផែនដីដោយអង្កាត់អស់រកប្រយោជន៍គ្មានឃើញព្រះអង្គសម្ដែងនៅក្នុងកាយាហ្នឹងមួយព្រះទេសៈហ្នឹងណាក្នុងវេលាចប់ទេសនាព្រះពុទ្ធេកុត្តៈទេសៈថេរៈក៏បានសម្រេចព្រះអរហន្តព្រមដោយបដិសម្បទា4អធិស្ឋានព្រមដោយបដិសម្បទាហើយអញ្ចឹងបែកធ្លាយបដិសម្បទាមគ្គ4ហ្នឹងបែកធ្លាយក្នុងអត្ថកថាបែកធ្លាយក្នុងបាលីគឺពុទ្ធដីកាបែកធ្លាយក្នុងភាសាបែកធ្លាយក្នុងបរិភាណហ្នឹងសំបីជនដតីដ៏ច្រើនក៏បានសម្រេចជាព្រះអរិយបុគ្គលមានសោតាបណ្ណៈជាដើមចំណែកព្រះថេរៈសម្រេចព្រះអរហន្តហើយក៏បរិនិព្វានអញ្ចឹងពេលហ្នឹងបើបងសម្ដែងចប់ទៅសម្រេចព្រះអរហន្តជាព្រះអរហន្តហើយបរិនិព្វានព្រះសាស្តាប្រោសឲ្យធ្វើសរីរកិច្ចរបស់លោកទ្រង់រក្សាអដ្ឋិធាតុហើយប្រោសឲ្យធ្វើចេតិយទុកអញ្ចឹងយើងត្រូវដឹងញាតិធម៌យើងចំពោះព្រះអរហន្តទាំងឡាយគឺព្រះអង្គឲ្យធ្វើចេតិយឲ្យទាំងចំពោះតែព្រះអរហន្តនេះគឺព្រះអង្គឲ្យធ្វើចេតិយទាំងអស់អញ្ចឹងបានកាលពីមុនចេតិយគឺមានសម្រាប់តែព្រះអរហន្តនេះព្រះអនាគាមីក៏មានដែរដល់យើងនេះចេតិយអញ្ចឹងកាលពីមុនឲ្យគេឃើញចេតិយគឺសិតតែចេតិយព្រះអរហន្តទាំងអស់កាលពីមុនណាសិតតែព្រះអរហន្តមកគេធ្វើចេតិយអញ្ចឹងបានព្រះអង្គឲ្យធ្វើចេតិយហ្នឹងដាក់ធាតុរបស់លោកដាក់ឆ្អឹងលោកណាពួកភិក្ខុក្រាបទូលសួរព្រះសាស្តាថាបបិទ្ធព្រះអង្គព្រះពុទ្ធេកុត្តៈទេសៈថេកើតក្នុងទីណាព្រះសាស្តាមនីភិក្ខុលោកបរិនិព្វានហើយអញ្ចឹងលោកសម្រេចព្រះអរហន្តលោកបរិនិព្វានហើយពួកភិក្ខុបបិទ្ធព្រះអង្គកាយរបស់ភិក្ខុដល់ព្រមដោយឧបនិស្ស័យនៃព្រះអរហន្តបែបនេះជាកាយស្អុយយើងមើលសំបីឧបនិស្ស័យបានជាព្រះអរហន្តតែកាយស្អុយយើងមើលព្រោះហេតុអ្វីក៏ឆ្អឹងទាំងឡាយបាក់ហើយព្រោះហេតុអ្វីជាហេតុនៃឧបនិស្ស័យព្រះអរហន្តរបស់លោកព្រះសាស្តាមនីភិក្ខុទាំងឡាយផលទាំងអស់នេះកើតហើយដល់ទេសៈថេនោះក៏ព្រោះកម្មដែលខ្លួនធ្វើទុកហើយពួកភិក្ខុក៏កម្មអ្វីដែលលោកធ្វើទុកព្រះអង្គ
ព្រះសាស្តាត្រាស់ថាមនាភិក្ខុទាំងឡាយបើដូច្នោះអ្នកចូលស្ដាប់ដូច្នេះទើបទ្រង់នាំអតីតនិទានត្រាស់ដូចតទៅនេះទេសភិក្ខុនេះជាព្រានបក្សីអញ្ចឹងគាត់ជាព្រានបក្សីណាព្រានបក្សីអ្នកសម្រាប់បក្សីហ្នឹងហ្នឹងក្នុងការនៃព្រះសម្មាសម្ពុទ្ធព្រះនាមថាកសបៈអញ្ចឹងមុនព្រះអង្គមួយហ្នឹងណាសម្រាប់សត្វដ៏ច្រើនទំនុកបំរុងអិសរជនអ្នកមានណាលក់សត្វដ៏សេះអំពីសត្វដែលឲ្យដល់អិសរជនទាំងនោះគិតថាសត្វដ៏សេះនឹងលក់ការយើងសម្លាប់ហើយរក្សាទុកនឹងស្អុយចាងអញ្ចឹងគាត់គិតថានៅពេលដែលគាត់លក់សត្វបក្សីនឹងទៅកាលណាដែលលក់សល់ទៅបើគាត់សម្លាប់វាទុកទៅស្អុយចាងទើបកាច់ឆ្អឹងស្មងជើងនិងឆ្អឹងស្លាបអញ្ចឹងមានន័យកាច់ជើងនិងកាច់ស្លាបសត្វនឹងទៅវានៅរស់ទេយល់អត់វាអត់ស្លាប់ប៉ុន្តែវាហោះលេងបានហើយបាក់ស្លាបបាក់ជើងហ្នឹងអញ្ចឹងបានកាយលោកហ្នឹងវាទៅជាខ្ទុះអញ្ចឹងទៅជាស្អុយហើយទៅជាមានឆ្អឹងពុកហ្នឹងដោយសារកម្មលោកហ្នឹងកាច់ឆ្អឹងបាក់សត្វស្លាបហ្នឹងរបស់សត្វទាំងនោះហើយធ្វើឲ្យវាហើរទៅមិនបានហើយក៏ទុកអញ្ចឹងញាបធរយើងមើលគាត់ឆ្លាតហ្នឹងឆ្លាតរឿងអាក្រក់ឆ្លាតអញ្ចឹងដល់កាច់ជើងអស់អញ្ចឹងទៅកាច់ស្លាប់ហើរលែងរួចប៉ុន្តែដាក់គោទុកវានៅរស់ឯងអញ្ចឹងធម្មតាសត្វហ្នឹងដល់កាច់ជើងកាច់ស្លាប់បាក់ទៅមិនវាមិនតវ៉ៅមិនអញ្ចឹងវាមិនបាក់ឆ្អឹងទៅតវ៉ៅវាមិនឈឺយ៉ាងណាកម្មលោកនេះដែលលោកបាក់ឆ្អឹងអីហ្នឹងដោយសារអញ្ចឹងកម្មហ្នឹងឃើញទេខ្ញុំញាបធរយើងមើលមានតែកាច់ជើងក្តាមអីអត់đâuប្រយ័ត្នទៅចាប់មើលគេកាច់ជើងវិញឯងចាប់មើលហើយតាមទៅឲ្យផលអត់រួចខ្លួនទេយើងកាច់ជើងក្តាមយើងអីដែរឲ្យតែខ្លួនព្រមហើយប្រយ័ត្នស្ដាប់ធម៌ផលត្រង់តាមហេតុដល់មែនតើអត់ទេកងកងងនោះអត់បានទេញាបធរយើងអញ្ចឹងគេសត្វគេលក់សត្វទាំងនោះក្នុងវេលាព្រឹកឡើងក្នុងវេលាដែលបានសត្វដ៏ច្រើនក៏ឲ្យអាំងទុកដើម្បីប្រយោជន៍ខ្លួនអញ្ចឹងគាត់បានសត្វអញ្ចឹងទៅយកមកអាំងហូបខ្លួនឯងណាថ្ងៃមួយការភោគជនមានរសរបស់គេឆ្អិនហើយមានន័យថាគាត់អាំងសាច់ហ្នឹងឲ្យគេអាំងសាច់ហ្នឹងឆ្អិនហើយហ្នឹងណាដើម្បីខ្លួនណាបក្ខីណាស្របមួយអង្គត្រាច់ទៅដើម្បីបិណ្ឌបាតហើយឈរនៅត្រង់ទ្វារផ្ទះរបស់គេទ្វាររបស់ព្រានបក្សីហ្នឹងគេឃើញព្រះថេរៈហើយញ៉ាំងចិត្តឲ្យជ្រះថ្លាហ្នឹងគិតថាសត្វមានជីវិតទាំងឡាយដ៏ច្រើនដែលយើងសម្លាប់ហើយក៏លោកម្ចាស់ឈរនៅត្រង់ទ្វារផ្ទះរបស់យើងនិងភោជនដែលមានរសក៏មាននៅក្នុងផ្ទះរបស់យើងនឹងថ្វាយបិណ្ឌបាតដល់លោកដូច្នេះទើបទទួលបាតរបស់ព្រះខៃណាស្របនោះព្រះរហន្តដាក់ភោជនដែលមានរសនោះឲ្យពេញក្នុងបាតហើយថ្វាយបិណ្ឌបាតដែលមានរសហើយថ្វាយបង្គំព្រះថេរៈដោយបញ្ចង្គៈបដិស្ថានអញ្ចឹងថ្វាយបង្គំប្រកបដោយអង្គ5នេះគាត់ចេះថ្លាយើងមើលពោលថាលោកម្ចាស់ដ៏ចម្រើនខ្ញុំគប្បីដល់ទីបំផុតនៃធម៌ដែលលោកម្ចាស់ឃើញចោះយើងមើលគាត់ធ្វើបុណ្យនឹងហើយគាត់ពោញាបធម៌យើងលោកម្ចាស់ដ៏ចម្រើនខ្ញុំគប្បីដល់នៅទីបំផុតនៃធម៌ដែលលោកម្ចាស់ឃើញចោះហ្នឹងព្រះថេរៈបានធ្វើអនុមោទនាថាចូលយ៉ាងនោះចោះហ្នឹងណាអញ្ចឹងបានមើលកាលពីសម័យព្រះអង្គគេអត់មានពោហោហែតប៉ែលោតដូចយើងរាល់ថ្ងៃនេះយល់ទេយើងនេះពោច្រើនមែនតើយើងមើលឃើញពោលោកពោខ្លីនេះបតើយើងអញ្ចឹងតើកន្លែងហ្នឹងយើងអត់ដឹងឃើញទេលោកម្ចាស់នេះយើងស្ដាប់អាកន្លែងហ្នឹងអញ្ចឹងបានចំណុចនេះខ្ញុំរៀនសូត្រពីហ្នឹងដែរហ្នឹងលោកម្ចាស់ដ៏ចម្រើនខ្ញុំគប្បីដល់នៅទីបំផុតនៃធម៌ដែលលោកម្ចាស់ឃើញចុះអញ្ចឹង
ព្រះថេរៈហ្នឹងសម្រាប់ជាបក្ខីណាស្របហើយអញ្ចឹងខ្ញុំហ្នឹងក៏បីដល់នៅធម៌នេះដល់នៅទីបំផុតនៃធម៌បើលោកម្ចាស់ហ្នឹងបានសម្រាប់នៅធម៌ហ្នឹងណាដែលបានឃើញនេះដែលទីបំផុតហ្នឹងជាព្រះអរហន្តហ្នឹងឲ្យខ្ញុំហ្នឹងបានឃើញធម៌ហ្នឹងអញ្ចឹងបានព្រះថេរៈហ្នឹងធ្វើការអនុមោទនាចូលយ៉ាងនោះចោះមានន័យថាសូមឲ្យសម្រេចដោយសេចក្តីប្រាថ្នាហ្នឹងណាមានន័យថាលោកម្ចាស់ហ្នឹងបានដល់នៅទីបំផុតនៃធម៌ណាសូមឲ្យខ្ញុំបានឃើញនៅធម៌នោះអញ្ចឹងព្រះថេរៈហ្នឹងថាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាក្នុងន័យអញ្ចឹងចូលយ៉ាងនោះចោះមានន័យឲ្យបានអញ្ចឹងហើយអញ្ចឹងបើលោកបានជាព្រះអរហន្តគាត់នឹងក៏បានព្រះអរហន្តដែរហ្នឹងណាអញ្ចឹងបាននៅចុងក្រោយនេះបទយើងបានខ្ញុំពោលព្រះដ៏មានពភាកបានត្រាស់ដឹងនៅធម៌ណាសូមឲ្យយើងគ្រប់គ្នាបានចំណែកនៃធម៌នោះគ្រប់គ្នាក្នុងការរសំគូយល់ទេអញ្ចឹងបើព្រះអង្គបានសម្រេចព្រះអរហន្តយើងដឹងព្រះអរហន្តដែរព្រះអង្គបានត្រាស់ដឹងនៅធម៌ណាព្រះដ៏មានពភាកបានត្រាស់ដឹងនៅធម៌ណាយើងមានចាំមកពេលចុងក្រោយខ្ញុំពោលអញ្ចឹងអញ្ចឹងបើព្រះអង្គត្រាស់ដឹងធម៌ណាយើងដឹងធម៌នឹងដែរយើងមិនហោហាយទៅផែលោតស្អីច្រើនទេណាអូច្រើនណាស់ហ្នឹងស្អីខ្លះហ្នឹងចុះឡើងទៅរកភពហ្នឹងឡើយហ្នឹងណាអញ្ចឹងលោកពោឲ្យបន្តិចណាហើយគាត់នឹងឆ្លាតទៀតយើងមើលដល់អញ្ចឹងទៅវាចំហ្មងហ្នឹងណាលោកម្ចាស់ដល់ចម្រើនខ្ញុំគប្បីឃើញទេដល់នៅទីបំផុតនៃធម៌ដែលលោកម្ចាស់បានឃើញឃើញទេបានឃើញចោះអញ្ចឹងព្រះថេរៈនឹងអនុមោទនីឲ្យធ្វើមួយព្រះអរហន្តនេះបតថាយើងមនីភិក្ខុទាំងឡាយផលទាំងអស់នោះសម្រាប់ឲ្យដល់ទេសៈភិក្ខុដោយអំណាចនៃកម្មដែលទេសៈភិក្ខុធ្វើឲ្យក្នុងការនោះឯងកាយរបស់ទេសៈភិក្ខុក៏ស្អុយនឹងឆ្អឹងទាំងឡាយក៏បាក់ក៏បែកដោយផលនៃការកាច់ឆ្អឹងសត្វទាំងឡាយទេសៈភិក្ខុសម្រាប់ព្រះអរហន្តក៏ដោយផលនៃការថ្វាយបិណ្ឌបាតដែលមានរសដល់បក្ខីណាស្របនោះឯងចុងក្រោយសូមអនុមោទនីយើងមើលចុងក្រោយសម្រាប់ព្រះអរហន្តយើងមើលបិណ្ឌបាតដ៏មានរសអញ្ចឹងញាតិធម៌យើងវាឥឡូវវាវាក់ទៀតលោកម្ចាស់អត់មានមគ្គផលទេតែសូមលោកម្ចាស់កលេសច្រើនលោកម្ចាស់បានធម៌ណាសូមបានធម៌នោះបើកលេសមកច្រើនគុណបងញាតិធម៌យើងមែនអត់ឥឡូវយើងយកព្រះអង្គមកទៅណាព្រះដ៏មានពភាកបានត្រាស់ដឹងនៅធម៌ណាសូមឲ្យយើងគ្រប់គ្នាបានចំណែកធម៌ព្រះអង្គវិញឥឡូវបើភិក្ខុសម័យមុនលោកជាព្រះអរហន្តបានព្រះអរហន្តដែរដល់ឥឡូវវាពិបាកលោកពូជាលីទ្រុសិលយើងបានទ្រុសិលដែរអញ្ចឹងមិនវោបាច់ទេបាច់ដូរទេហ្នឹងអត់ដូរទេហ្នឹងយើងគិតគូកន្លែងហ្នឹងអញ្ចឹងបើយើងយកតាមព្រះអង្គចុះហ្នឹងព្រោះព្រះអង្គបានសម្រេចចិត្តអស់ទៅនៃកិលេសយើងក៏អស់ទៅនៃកិលេសដែរអញ្ចឹងញាតិធម៌យើងធ្វើបុណ្យអីថាម៉េចនៅពេលដែលធ្វើបុណ្យហើយគេថាប្រាថ្នាអីព្រះដ៏មានពភាកត្រាស់ដឹងនៅធម៌ណាខ្ញុំសូមត្រាស់ដឹងធម៌នឹងដែរអញ្ចឹងយល់ទេគេធ្វើប្រាថ្នាអីប្រាថ្នាអញ្ចឹងហ្នឹងយើងមិនប្រាថ្នាអីច្រើនហ្នឹងព្រះសរិបុត្រត្រាស់ដឹងនៅធម៌ណាខ្ញុំសូមត្រាស់ដឹងធម៌នឹងដែរព្រោះព្រះសរិបុត្រព្រះអរហន្តយើងព្រះអរហន្តដែរមែនឬមិនមែនដោយភិក្ខុហ្នឹងអញ្ចឹងទាញមកវិញបន្តិចញាតិធម៌យើងធ្វើសោតហ្នឹងហើយយើងអញ្ចឹងយើងមើលភិក្ខុហ្នឹងរត់ចោលអលីងយើងគិតថាអាណិតភិក្ខុហ្នឹងអត់ដល់ពេលមែនតើភិក្ខុគេរត់ចោលអស់លីងដោយសារកាយលោកស្អុយពេកអញ្ចឹងលោកគ្រូសុំសួរបងផៃណយតាតងនឹងយើងមើលនឹងភិក្ខុហ្នឹងគេរត់ចោលអស់លីងបើឧទាហរណ៍ប្រសង្ឃសាវកព្រះអង្គសម័យឥឡូវបងមើលលោកបែកខ្ទុះបែកខ្ទុះអញ្ចឹងមើលទៅអាណិតលោកទៅមើលថែលោកអត់មើលទៅបងបើសិនជាលោកមានគុណធម៌ខ្ពស់ដល់ថ្នាក់ដូចជាប្រខៃណាស្រាប់អញ្ចឹងឬក៏ជាព្រះអរិយបុគ្គលទៅមើលថែទៅមើលហ្នឹងហើយបើឧទាហរណ៍បទជនទេទៅអត់បងបទជននេះហ្នឹងទៅអត់ប្រសងដែរប៉ុន្តែជាបទជនហ្នឹងណាទៅអត់មើលទៅ បែកខ្ទុះអញ្ចឹង
ប្រហែលទៅអត់ជាអត់តើអត់ទៅទេណាបងដាននេះទៅអត់នោះចាជំរាបសួរលោកគ្រូនិងសាមញាតិទាំងអស់យើងដឹងយើងដឹងដំណឹងថាអូភិក្ខុនេះមានកាយនេះឥឡូវពងបាយទៅស្អុយហ្នឹងមើលទៅអាណិតលោកអត់ទៅបំរើលោកអត់ហ្នឹងចាបើខ្ញុំបើមានឱកាសខ្ញុំនឹងធ្វើលោកគ្រូទៅទេណាបងចិននេះទៅអត់បងកាត់មើលសិនហើយខ្លាចឆ្លងមេរោគហើយមើលនិយាយឲ្យច្បាស់មើលយប់ដឹងទៅអត់បងប្រហែនិយាយឲ្យលជាច្បាស់តាមចិត្តយើងមើលថាអត់ទៅហើយមិនទៅទេលោកគ្រូអត់ទៅទេណាចាដល់ហើយគ្រូនៅមើលបងធ្វើណាវីមួយទៀតទៅអត់ហ្នឹងចាលោកគ្រូបើសិនជាសម័យឥឡូវនេះដឹងក៏បានត្រឹមតែអាណិតពីចម្ងាយហើយបើខ្លួនខ្ញុំផ្ទាល់មានបាក់ក្មេងចាស់អីចឹងធ្លាប់បម្រើគាត់ទោះជាយ៉ាងណាក៏ត្រូវតែបម្រើថាទូនីតិជាកូនតែគាត់មានគុណចំពោះយើងអញ្ចឹងណាតែបើលើថាប្រសពអញ្ចឹងប្រហែលបានតែត្រឹមអាណិតទេលោកគ្រូហ្នឹងចាណាមីលីមើលទៅអត់ទេហ្នឹងណាចាលោកគ្រូគឺបើយើងនិយាយហូបសាមធម្មតាសាមញ្ញរដូចរាល់ថ្ងៃហ្នឹងបានធម្មតាអាណិតពីចម្ងាយទេលោកគ្រូមិនអាចទៅដល់ទេអញ្ចឹងហើយយើងមើលបានធម្មអាណិតអញ្ចឹងលោកគ្រូក៏អត់ខំដែរអញ្ចឹងវាមិនទៅបើលោកគ្រូជឿអញ្ចឹងចប់ហើយលោកគ្រូជឿលីចប់ហើយតែនិយាយរឿងពិតណាលោកគ្រូអត់មានកុហកហ្នឹងហើយហើយបងដាវីមែនមើលទៅអត់នោះចំពោះប្រសងសិនហ្នឹងណាទៅអត់បងចាលោកគ្រូសូមចូលរួមបានតែត្រឹមអាណិតពីចម្ងាយដែរលោកគ្រូហ្នឹងតើលោកពូជាលីមួយទៀតមើលទៅអត់ហ្នឹងដោះស្រាយយប់ហ្នឹងឲ្យចាញ់សិនអត់មានសួរលោកគ្រូធម្មញាទាំងអស់តកតងទៅចំណុចហ្នឹងខ្ញុំយល់ថាចេះលោកគ្រូយើងមិនបាច់ថាដល់លោកមានអាការៈបែបនោះទេសូម្បីតែការដាក់បាតប្រសង់ដែលបិណ្ឌបាតមុខផ្ទះរាល់ថ្ងៃហ្នឹងក៏ពេលដែលជួនកាលមិនស្មើគ្នាផងចង់និយាយថាពេលខ្លះទៅដូចមានឧបនិស្ស័យជាមួយនឹងលោកចឹងទៅក៏ជ្រះថ្លាខ្លាំងចឹងទៅហើយលោកខ្លះចឹងទៅក៏អត់សូវជ្រះថ្លាចឹងចង់ចំបកត្រឡប់មកដល់សំណួររបស់លោកគ្រូវិញខ្ញុំយល់ថាបើសិនជាមានឧបនិស្ស័យជាមួយនឹងលោកហ្នឹងក៏អាចទៅបម្រើបានដែរហ្នឹងក្នុងករណីហ្នឹងលោកគ្រូនឹងខ្ញុំសូមចូលរួមប៉ុណ្ណឹងគ្រូបាទអញ្ចឹងនេះលោកគ្រូដឹងហើយប៉ុន្តែលោកគ្រូចង់ធ្វើសេចក្តីឧបមាទេហ្នឹងណាបើសិនជាប្រសង់តាតងនឹងលោកឈឺមានប្រវាយពងបែកអញ្ចឹងសួរថាយើងទៅបម្រើប្រសង់អត់យើងនេះវាស្ទាក់ស្ទើរចិត្តហើយអញ្ចឹងយើងនេះគ្រាន់យើងគិតមើលព្រះសង្ឃរតនៈយើងនៅទីណានោះព្រះពុទ្ធជាទីពឹងទីរលឹកព្រះធម៌ជាទីពឹងទីរលឹកឲ្យសារណៈយើងទុកឲ្យនៅឈឺអញ្ចឹងយើងអត់ទៅមើលគិតមើលទៅឥឡូវព្រះសង្ឃជាសារណៈរបស់យើងបងផៃណាមានគិតរឿងបុថុជននេះដែលយើងដើរនៅព្រះសង្ឃជាទីពឹងទីរលឹកនេះដែលជាសារណៈគុំយើងអ្នកខ្លះស្មើដោយជីវិតនេះបតើយើងស្មើដោយជីវិតដល់សារណៈឈឺអត់ទៅមើលទេទុកឲ្យទៅយើងមើលអានេះយើងថាមានកម្រិតអានេះដូចយើងនិយាយអញ្ចឹងឥឡូវយើងសួរមកវិញនឹងប្រសងយើងថាកុំមិនមែនញាតឥឡូវឧទាហរណ៍លោកពូជាលីបើកូនបែកអញ្ចឹងឲ្យស្អីនៅកណ្ដោហើយហ្នឹងមិនអញ្ចឹងណាយើងលំអៀងម៉េះហ្នឹងអញ្ចឹងបានចំណុចនេះខ្ញុំចង់ទាញមកវិញគឺយើងគឺអញ្ចឹងមែនហើយអញ្ចឹងណាខ្លះទៅបានតែណិតបានតែជួយឲ្យតិចតួចអញ្ចឹងទៅប៉ុន្តែទាញមកវិញបើចំពោះមេដាបៃតាណាមេដាបៃតាវិញអត់មានរត់ចោលទេញាតិពធយើងហ្នឹងណាឥឡូវយើងថាមេដាបៃតាយើងមើលទៅគិតចុះឡើងចាំគុណជាងប្រសងផងយើងរាល់ថ្ងៃហ្នឹងណាធំជាងសារណៈយើងមែនឬមិនមែនហើយអត់លោកពូជាលី
bữa miệt đa bị đa pong bay chẳng cọt chỉ dướng ọp miên rốt chảo về chẳng á miên rốt chảo ấy nè nhà mình lý miệt đa bị đa chư nhá là tới mà chăm đa pong bay phong còn về bọt chương tôi chương thôm nó ngay xối lên mưa có sao sẽ tập tháng theo bài hai hồi và lư đầm đang thao ô nè nam mai ơi chư lên mưa mai ơi mai chú nôm đang của ba à rốt cháo giờ phải thôi nhưng thắng mà béo mà cù chăm mà cù tê từ xưa vậy tại vô thọ bà ông vô biết bà rốt cháo mai đâu mà lên mưa mai ấy nữa vô lết nữa cái chăm phép cái đi vào chăm bữa tam đan chui tam đan vào nữa cái chui tam đan cái đi á gì ចំណុចនេះខ្ញុំសូមចូលរួមទៅនឹងកន្លែងហ្នឹងតិចលោកគ្រូកន្លែងហ្នឹងដូចហងៃហ្នឹងខ្ញុំហងៃហ្នឹងធម្មជាតិខ្លះលោកដឹងហើយថាខ្ញុំហងៃហ្នឹងវាបន្ទុកនៅលើនឹងម្ដាយហ្នឹងច្រើនហើយព្រោះគាត់ថាដឹងហើយយើងដឹងថាការថែទាំមនុស្សចាស់ហ្នឹងថាយ៉ាងម៉េចហើយអញ្ចឹងណាបាទដូចម្ដាយហងៃហ្នឹងម្ដាយក្មេងហ្នឹង96ម្ដាយបកើតហ្នឹង86ហើយសិតតែជារាដែលយើងត្រូវទទួលនៃការថែទាំគាត់នឹងខ្លាំងមែនតើណាបើមិនយើងបោះបង់ចោលនឹងវាដូចអត់ការទេប៉ុន្តែបើទាញត្រឡប់មកវិញចង់ថាហ្នឹងក៏វាដោយសារបុណ្យរបស់គាត់ហើយបុណ្យរបស់យើងដែរអ្នកខ្លះហ្នឹងទៅជារាអញ្ចឹងមិនប៉ុន្តែអត់មានការថែទាំកូនចៅហ្នឹងខ្ញុំទៅឃើញនៅក្នុង Facebook ថ្មីនេះដែលមានម្ដាយមួយដែលគេយកទៅចោលនៅក្នុងវត្តហើយកូនស្តាប់ផ្ដាល់កូនឲ្យរៀននៅក្រៅប្រទេសទាំងអស់កូនខ្លះថាមិនបាច់និយាយរឿងថាគាត់នឹងយ៉ាងម៉េចទេហើយអ្នកខ្លះមួយកូនមួយទៀតថាចាំតែយកឆ្អឹងទៅឲ្យគាត់ទៅបានហើយសិតតែប្រើពាក្យចឹងលោកគ្រូមើលគួរឲ្យសង្វេគយ៉ាងម៉េចទៅហ្នឹងហើយសត្វលោកនឹងប្រព្រឹត្តទៅតាមកម្មដែរអញ្ចឹងមិនយើងចង់ទាញមកធម៌ព្រះអង្គហ្នឹងដែលកន្លែងហ្នឹងណារឿងនេះបានជាកតេសម្រាប់យើងហ្នឹងណាហើយញាតិធម៌យើងត្រូវចាំទុកអ្នកចិញ្ចឹមឆ្កែណាមានឆ្កែចិញ្ចឹមខ្លះយ៉ាត់ឆ្កែឈឺអត់យកទៅពេទ្យឲ្យវាដេកគេថាកំសត់ណាយើងកម្មនឹងឲ្យផលកំសត់អញ្ចឹងយល់ទេកំសត់ដូចពិខុនឹងអញ្ចឹងដូចឆ្កែវាឈឺអត់មានយកវាទៅមើលថែវាទុកឲ្យគ្នាស្លាប់ដោយការកំសត់តែយើងប្រកាសជាកម្មនឹងឲ្យផលកំសត់វិញចឹងមានឆ្កែមានឆ្មាត្រូវយកទៅពេទ្យមើលវាទៅទុកវាដូចកូនចឹងព្រះអង្គសម្ដែងថាសត្វណាដែលមិនធ្លាប់មានជាមេដាបៃតាធ្លាប់ជាកូនប្រុសកូនស្រីបងប្អូនប្រុសបងប្អូនស្រីសត្វនោះមិនងាយរកបានទេគាត់នឹងជាឆ្កែមែនសត្វឆ្កែឥឡូវហ្នឹងតែពីមុនធ្លាប់ជាម៉ែឪយើងហើយបើជ្រុលទៅយកវាចិញ្ចឹមឲ្យឈឺត្រូវយកវាទៅពេទ្យយល់អត់ចឹងអ្នកចេះសតិប្បដ្ឋានហ្នឹងឆ្កែមានសេចក្តីសុខហើយយើងឆ្កែនៅផ្ទះទេណាមានសេចក្តីសុខហើយអត់មានទុកចោលទេណាហ្នឹងយើងពោលដោយសត្វទេរឆានហើយចំពោះមេត្តាបិតានេះក្រៃលែងហើយអញ្ចឹងបានកាលពីយើងនៅក្មេងលៀងអាចលៀងនោមយើងនឹងអត់ទៅហើយដល់ពេលគាត់ចាស់ទៅខ្លះទៅគាត់វែងអីហ្នឹងយើងអត់ធន់ណាយល់ទេពួកគាត់ចិញ្ចឹមយើងក៏ពិបាកដែរអញ្ចឹងមិនគួរទុកគាត់ចោលទេត្រូវបម្រើគាត់ហ្នឹងឲ្យបានល្អអញ្ចឹងមិនដូចបងតាក់ទងនឹងគុណធាគាត់និយាយអញ្ចឹងបើសិនជាយើងដឹងវិញគួរប្រសងរតនៈហ្នឹងយើងមិនគិតបទជនមិនបទជនអរិយៈមិនអីទេតែជាសារណៈយើងគួរតែទៅមើលនឹងឯងបើមិនបានទៅមើលរហូតក៏បានទៅមើលមួយថ្ងៃអីក៏គូមែនឬមិនមែនហ្នឹងណាឬក៏សួរសុខទុក្ខអីហ្នឹងក៏គូហើយដល់អញ្ចឹងហើយលោកពូជាលេលោកគ្រូឈឺឯងចប់បាត់មានសង្ឃឹមស្អីស្អីយើងហ្នឹងមានសង្ឃឹមស្អីហ្នឹងមែនអត់ហើយអញ្ចឹងអត់ត្រូវផងយើងមើលចាំមើលលោកគ្រូឈឺចប់បងណានៅតែសង្ឃឹមបានអត់ស្អីយើងហ្នឹងកន្លែងហ្នឹងអញ្ចឹងមិនមានដាបៃតានេះយើងត្រូវកតញ្ញូអត់ត្រូវបោកបង់គាត់ទេគាត់ឈឺទៅដល់កម្រិតណាក៏ដោយត្រូវតែមើលថែគាត់ហើយតែអត់មើលថែគាត់រត់ចោលគាត់តែលោកគ្រូដឹងតែទៅសួរថាយល់ធម៌ព្រះអង្គនឹងយល់មិនបានរត់ចោលហ្នឹងហើយណាចាំឆ្លើយផងជាពធយើងកាត់ចម្លើយឲ្យហើយអ្នកចង់រត់ចោលកាត់ចម្លើយឲ្យហើយចាំឆ្លើយមួយលោកគ្រូវិញយល់ធម៌ព្រះអង្គមិនបានរត់ចោលគាត់ហ្នឹងអត់នៅមើលថែមេដាបៃតាណា
chẳng mẹ đa bày đá miền sừng khămទៀតnè vô lắm miền sừng khăm đâu cô nè tham anh bên đây tham anh chư cả cô che cắt nhau cho mùi đấy bên đó có ban sự đây sọc học bài ba tiền đấy ban chia cả tệ nó lại là chẳng dừng chọc thoáng che cắt nhau cho mùi nắng mẹ đa bày đa nó nè đây là pôn nó ăn nên tới đây là pôn chư rồi chào chú ấy ăn bán này ở đây là pôn chư rồi chào đó gọt bán đấy vừa lúc hú mà chăm than đâu mẹ đa bày đa nó chẳng trong cái số anh mua từ đây chẳng dừng mưa tới là không sập hơi dừng biên xa chạy cái nó sâu mày nhá screen bay đỏ màu này những bạn tân đăng đề pi sâu đài nó về trong mưa sắp đa khối mưa hiến pi sừng rùa mình tri tiết như thôi dương vì khối chỉ nè đăng của man không cá bò để phục vụ cho nó đăng mấy tiết hiện là đăng tiết nắng á của dương nó bị trong ngành đăng pi nắng á chẳng thời sừng rùa chẳng dương bên ấy xuân tích tới vào bên ấy xua dương bạn đăng trò chẳng bị khổ nên miền liệp đài chẳng bằng dương sắc xa tới sát miền cam chỉ là bỏ luôn bấm sầy cái nhé báp sầy bấm đại lục vài chừng han đo bậc cây na srop Paul trẻ cách slap sát cách chương sát nắng nắng Paul từ về từ đây chẳng mà dương bạch na sẽ đây sốc dương cua vi cha nơi cái tôi chờ rắc và chơi tôi chờ rắc mà nói tôi chờ rắc ai nắng bạch na sẽ đây sốc á chẳng dương ở bên này xua dương bên nắng cho mà dương mưa sập hơi dương này nắng á sập hơi dương miên này nắng á chẳng mạnh dương xa là nè cùng dương đều bật răng đen nè ta dương bằng ao chất tầng ọt này nắng á chẳng dương che pi ngày này dương che ấy khác đi muối cờ dương sao bà đa có từ tinh như là ngày chăm á mình đi bị khó thằng lái cho nên thằng lái hai thao bị nhiễm ta đôi mình đây nắng hết á mình đang thấy che mò hao chẳng bàn thá đợi xa tại vì nhiên nó chỉ thoa mà chết đâm cho ba này luôn nó có mỗi chương ngàn tại rừng ruộng là nắng hết á sầm ruộng con cá bơi phụ chôn giặt tay là ruộng ấy nó bãi bãi như cái thời chạy lên như một cú bên đang ấy một cú prap ơi prap tí ta phải ruộng nắng á đọt tay ấy bọ khối lên mùi đấy nắng mùi hai mùi tiết dương thế như hướng của Prat ta có sao là cam bị tơi gì chẳng à ta lục pu chia lấy thơ cách có mà lên tô hơn nữa nè năng của tự bẩn nữa nè chạm được của chọn hai một tịnh nữa nè bạnเอาคนละครูหนึ่งส่งกลุ่มพร้อมเย็ดออกเลยขมาโตนงกาศึกษาในพุทเทโยกาลิตาโตสาวพุทโธกามาโตตังมะมังทวามเมโยกาลิตาโตสาวพอมโมกามาโตตังมะมังสังเทโยกาลิตาโตสาวสังโฆกามาโตตังมะมังอิเตียงโบทวามเตียนนางเยียดไตนางเฮาโตศกเขตาเฮาโตเยียดตะยาวรีทวามเตียนนี้โจลเมียนดอลเยียดแตงลายโสมเยียดแตงลายเจนเนียบานดอลเนยสิกไดศกจงตกขับปัตตาเจเนตกขาแกยาปัตตาเจเนแพเยสาวกาปัตตาจะนิสาวกาเฮาตุสาเปเปป่าเนนาสัตแตงลายแตงปวงได้ดอลหายเนยสิกไดตกសូមឲ្យជាសត្វបាទសេចក្តីទុំទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាទសេចក្តីសោកទៅហងយ៉ាងកេញចេកុសលង្កម្មងកាតាពាំងកិរិយ៉ាងមគ្គកាយេអ្នកវាចាមអ្នកសាធិតាសេសុខតាំងកតាំងយេសាតាំងយេណោអថយេចសត្តាអសញ្ញិណោកតាំងបញ្ញផលังមៃហាំងសัพ
ពេភិគីភវន្តុតេយេតាំងកតាំងសូវិតិតាំងតិនតាំងបញ្ញាផលังមយាយេចតដ្ឋនជានន្តទេវាគន់ខ្វានិវេតយងសัพពេលោកតាមហេយេសัพអាជីវន្តាហារហេតុកាមនុញ្ញំពោសពេលពុទ្ធចេតសាអទេព្រះសក្យមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណដ្ឋិសន្តិបរាំងសុខੰពុំមានសេចក្តីសុខដតេក្រៅអំពីសេចក្តីសំឡើយសូមអនុមោទនាសាធុសាធុហើយព្រះដ៏មានពភាកបានត្រាស់ដឹងនៅធម៌ណាសូមឲ្យយើងគ្រប់គ្នាបានចំណែកនៃធម៌នោះគ្រប់គ្នាក្នុងការដ៏សមគួរហើយចុងក្រោយនេះខ្ញុំបករណាសូមនមស្ការលានិងសូមគោរពលាសូមអនុមោទនាសាធុសាធុ